នេះបើតាមមុខញោមគ្រប់គ្នានេះតាមបើអាត្មាទីមិនចង់ស្ដាប់មកនេះនឹងនេះបននឹងចិត្តចិត្តចំកាលលោកនឹងកក្កដាអញនៅអង្គុយធ្វើមាត់នឹងកំសត់ដល់និយាយពីទៅណាគឺគេចូលចិត្តលោកដែរហើយថ្ងៃមិញគាត់គាត់នៅវត្តនិយាយពីវិលមុខដូចប្រទេសឡង់ជួបអញ្ចឹងហើយដើរចូលនៅបន្ទប់បានបន្តិចក្រឹងជំមានកដាំងចុចកដាំងចុចទៅមើលកាមេរ៉ាងាប់អញទៀតណាអត់បានទំនេរទេញាតិញោមគេស្រឡាញ់លោកគេចូលចិត្តលោកអញ្ចឹងទៅលោកក៏បួសបានយូរតាមហ្នឹងដែរអនាគតអាត្មាក៏ទៅបែបមិនសឹកទេមើលទៅមែនទេញោមមិនសឹកទេក៏សឹកមិនបើលោកពេញវត្តហើយជំងឺហ្នឹងក៏ពេញខ្លួនទៅទៀតឡើយប្រហែលថ្ងៃហ្នឹងគឺសូត្រស៊ឺថ្មិញទៀតណាបាទ លោកមិនទៅ អេលោកនំសោមានសឹកណាសឹកតែលោកគិរីសោភ័ណ្ឌទៅលោកស្គាល់គិរីសោភ័ណ្ឌហ្នឹងហើយអញ្ចឹងជំរឿនពញាតញោមបណ្ដឹងស្ដាប់យល់មិនយល់អីទុកព្រះអង្គមហាថៃពេញទៅលោកចុកជើងហើយលោកប្របាក់គង់ដាក់ក្រែអញ្ចឹងបើដាក់អាក្រែស្អីខ្ពស់ខ្ពស់ហើយរៀងចង់ជើងចេះអាជើងលោកអត់បានយូរមកដែរមើលអូសាច់មកហឹងហើយរោមជើងច្រើននេះមកកាត់លើនេះដឹងមានអីខ្លះហើយបើជើងលោកនំសងាប់ជើងដូចទឹមឡើងពីឬខ្យងអឺងាប់ពីជើងអស់សង្ឃឹមណាញអញដឹងរូបបានបានដូចណាឃើញខ្លួនឯងដូចតូចចិត្តតែបើធ្វើមិនយកកម្មយើងបាទប៉ុណ្ណឹងចូលគៀនគេអឺដល់អឺកទៅមើលគេចេះ បងលៀងវាចង់អោអី បាទមិនទីមាននឹងគេនេះអូបាំងអានេះមើលឃើញនិយាយមកទួយអីសុំទោសចេះឆ្ងល់លូលូគេចាក់ទួយលេងអត់ត្រូវអូវេទនាអត់ភ្នែកមកចំហៀងដាច់ដៃមួយជើងមួយក៏ដោយអត់លក់ទេដោយសារតែរាងកាយរបស់យើងនេះវាថ្លៃថ្លៃត្រង់ដែលយើងចេះពិចារណាគិតថាវាអត់ងាយបានកើតមកទេតែដល់ទៅពេលយើងកើតមកហើយយករាងកាយរបស់យើងនឹងយកទៅប្រើប្រាស់ឲ្យត្រូវកុំប្រើប្រាស់ខុសឲ្យសោះអត់ដូចថ្ងៃនេះមកធ្វើបុណ្យយកមកហើយដល់ទៅពេលយកមកចេះបដៅផងកុំអត់ចេះបដៅបដៅមាត់បដៅភ្នែកបដៅតិចបដៅដៃបដៅជើងបដៅសក់មកសបដៅសក់ហើយអស់សវែកភ្លីមែនទេញោមនៅវែកភ្លីតិចហ្នឹងមកហ្នឹងមកមកអីមកស្ដាប់ត្រូវផ្ទៀងតិចហ្នឹងស្ដាប់ហើយសួរតែស្ដាប់ទៅវាបានប្រយោជន៍អីវាបានប៉ុនបានប៉ុនត្រង់តែយើងមានឱកាសដែលអាចស្ដាប់បានតនៅរស់ធ្វើឲ្យហើយឬញោមទៅពាំងលៀននឹងបដៅហើយមើលដៃមើលខំប្រឹងលើកសាពះនឹងសាពះចង់បានអីនោះចង់បានអីចង់បានប៉ុនចង់បានប៉ុនកើតចេញពីដៃហ្នឹងដោយការសាពះគោរពដល់គុណប្រតនត្រ័យទាំងឡាយ3ពុទ្ធធម៌ប្រសង្ឃដល់ដល់ត្រៃរតន៍ឲ្យកើតមកដៃខ្ញុំឲ្យវាស្អាតឲ្យវាសឡូនណែនេះញោមឲ្យសឡូនឲ្យមើលទៅស្រឡាញ់ហ្មងបណ្ឌិតដៃលោកនំសោឯងមិនដឹងកើតមកខ្មោចយកអីដៃអត់យល់ហើយសឹកទៅវិញនឹងជាប់ពាក្យមិនបើដៃពាក់អញ្ជៀនអត់កើតផងអានេះធំវិញមានទិញខ្សែកបជាប់ពាក្យហ្មងណា ចូលទៀតចា ចេះនិយាយលមានពាក្យណាភ្ជាប់គេឧទាហរណ៍ណា example ហ្នឹងណាលឺញោមដៃបងប្អូនអាត្មាប្រមាណអ្នកដូចគ្នាទាំងអស់ប្រុសប្រុសនិយាយមើលទៅគឺស្រែសុទ្ធហ្មង មើល ដល់អញ្ចឹងដៃរបស់យើងសាពះមកឲ្យស្អាតបដៅខ្លួនយើងឲ្យល្អមើលមាត់ឲ្យខំប្រឹងញញឹមមែនទេញោមមាត់ញញឹមហើយញញឹមអ្នកខ្លះញញឹមមើលទៅស្រឡាញ់ហ្មងណាតែអ្នកខ្លះញញឹមទៅឌឺហ្មងញញឹមសវិអាហ្នឹងញញឹមឌឺហើយទីព្រះអង្គកក្កដាញញឹមស្រស់ហ្មងញញឹមការតគួនតកេចមិនមែនការវល់ផោមទេញឹមស្រស់មកដូចការកលាម7 ពេលមួយដល់ផ្លូវបែបបាក់ ណាគេបានលោកឧទាហរណ៍អនាគតតសឹកទៅវិញបានធ្វើកូនប្រសាឲ្យម៉ែអូដូចគ្រាប់ពេជ្រមួយអញ្ចឹងណាតែបើបានលោកនំសូសកម្មក្រាស់អូនអាតូចតូចនេះខូចអាក្រក់លឿនញោមហ្នឹងហើយអញ្ចឹងចម្រើនពរញាតិញោមប្រើរាងកាយញាតិញោមឲ្យត្រឹមត្រូវប្រើឲ្យហើយដើរធ្វើបុណ្យឲ្យហើយទៅដើរសុំសិលសុំទាននេះឲ្យហើយទៅ ណាញោមនឹងប្រើឲ្យតែរាងកាយរបស់យើងថ្លៃណាញោមមានតម្លៃបំផុតណាហើយមើលគ្រប់គ្នាហ្នឹងឃើញខំប្រឹងរៀបចំតុបតែងខ្លួនហ្នឹងដើម្បីអីដើម្បីឲ្យវាស្អាតរាងកាយហ្នឹងមើលដាក់សពុតមើលសពុតនេះមិនមែនណយទេណាហើយក៏មិនមែនថោកដែរបងអូនថ្លៃញោមជឿញថ្លៃញោមស្អីណោះថ្លៃអាវដាក់ពណ៌សចាំមកសកស្អីអាហ្នឹងគេហៅម៉ូតអីវាកអីហ្នឹងមិនកមូលអាហ្នឹងគេហៅកស្អីគេក្បាច់ស្អីហ្នឹងសូវស្គាល់ឃើញទេញោមស្អីស្អីម្ចាស់ដើមប៉ុនឃើញទេដាក់មកមកទំហឹងមកទំហឹងនេះញោមនោះជុំមកនិយាយកងដៃធំហ្នឹងវិញម៉ែអូណាស់ហ្នឹងយកកងដៃមឹងមឹងទៅតាំងក្មេងនឹងមិនទៅដាក់តុបតែងវាស្អាតចឹងមកមានកុំទៅខ្វក់កុំទៅខ្មាស់លោកនំសោខ្មៅយកអញមែនទេដាក់មកមានណាដាក់ហ្នឹងមកដល់ខ្វាយខ្វល់បាក់ចិត្តកើតទុកអីយើងធ្វើបន់ឲ្យអ្នកស្លាប់ក៏ពិតមែនតែដល់អ្នកស្លាប់ហ្នឹងចេះប្រើចេះប្រើខ្លួនយើងឲ្យត្រឹមត្រូវទៅតាមដំណើរនៃពុទ្ធសាសនាតាមកិច្ចតាមវិន័យអ្នកធ្វើបន់អាហ្នឹងបានវាបានបន់ឲ្យដល់អ្នកស្លាប់តែកុំមួយថ្ងៃធ្វើបន់បើប៉ុណ្ណាណីស្លៀកសរងល្អមែនទេញោមបន់ដល់ប៉ុណ្ណាណីពាក់អាវនេះស្គួតដូចអាវទៅលេងបៀពាក់ហើយបន់ដល់ប៉ុណ្ណាណីគាត់ដាក់ល្អសមរម្យស្អាតទៅថៃដាក់លយលយស្មាងាយបានធ្វើហើយស្លាប់ទៅស្មាបានពាក់គេដាក់ទៅ2 3កាផ្លេហ្នឹងកុំសង្ឃឹមគ្មានតែបានពាក់ទេខ្មោចណាចេះងើបពាក់អាវអញ្ចឹងបាច់ហៅខ្មោចទៅអីមែនទេញោមបើខ្មោចចេះចាយលុយចាំបាច់ហៅខ្មោចទៅអីដាក់ទៅដាក់ម៉ានក៏គ្មានចាយកើតដែរចឹងចម្រើនពរញាតិញោមពិចារណាទាំងអស់គ្នាតែរាងកាយរបស់យើងនេះថ្លៃណាស់ល្អណាស់ឲ្យចេះប្រើប្រើឲ្យត្រឹមត្រូវទៅតាមផ្លូវនៃសមាធិប្រើឲ្យត្រឹមត្រូវជាដំណើរអ្នកមានសីលធម៌ជាមនុស្សណាញោមជាមនុស្សល្អត្រឹមត្រូវចំណុចទី2លោកឲ្យឈ្មោះតែចំណេះដឹងចំណេះដឹងហ្នឹងគឺវិជ្ជាដែលយើងចេះដឹងប៉ុន្តែចំណេះដឹងបើយើងចង់ចេះតែយើងស្វែងដែរណាញាតិញោមយើងស្វែងបានចំណេះដឹងយកមកទុកក្នុងខ្លួនអត់ក្មេងៗទៅប្រឹងសិក្សារៀនសូត្រទៅយកចំណេះដឹងហ្នឹងសម្រាប់បង្កើតអនាគតឲ្យមានមានក្តីសុខនៅក្នុងនៅក្នុងបច្ចុប្បន្ននៅក្នុងអនាគតខាងមុខហ្នឹងចំណែកចាស់ទុំប្រតិចាអ្នកដែលນັកកាន់ពុទ្ធសាសនាគួរប្រតិបត្តិធម៌វិន័យឲ្យត្រឹមត្រូវចេះមានទានចេះមានសិលចេះមានភាវនាចេះមានសមាធិបញ្ញាចេះអប់រំចិត្តរបស់ខ្លួនឯងនឹងអាហ្នឹងជាចំណេះវិជ្ជាមួយដែលយើងត្រូវមានយើងអត់មិនបានទេញោមលឺទេញោមហើយអ្នកណាចង់ល្ងងគេចង់ចេះដូចគ្នាហ្នឹងហើយដូចសម័យបច្ចុប្បន្នយើងឥឡូវនេះចំណេះវិជ្ជាហ្នឹងមានច្រើនណាស់អ្នកខ្លះទៅចេះខាងអក្សរសាស្ត្រអង់គ្លេសទៅអ្នកខ្លះចេះភាសាបារាំងទៅអ្នកខ្លះចេះជប៉ុនទៅអ្នកខ្លះចេះចិនអ្នកខ្លះចេះកូរ៉េទៅអ្នកខ្លះចេះភាសាម៉ាឡេស៊ីទៅហើយដូចព្រះអង្គកដាលោកចេះភាសាច្រើនវៀតណាមក៏លោកចេះដែរវៀតណាមលោកចេះដែរប៉ុន្តែចាំសួរលោកឲ្យលោកនិយាយចេះម៉ាក់ដែលមើលđi đâuដេកដងអើដូអាហ្នឹងខ្មែរសុទ្ធទេញោមហ្នឹងអញ្ចឹងចម្រើនពរញាតិញោមថាទី2ចំណេះដឹងណាញោមលឺទេញោមចំណេះដឹងហ្នឹងថ្លៃហើយតែមានចំណេះដឹងក្នុងខ្លួនហើយអត់ស្លាប់ទេទៅណាក៏រត់ដែរហើយបើចេះដឹងប្រកបហើយលុយរត់តាមអត់ដូចព្រះអង្គកកដាអញ្ចឹងលោកមិនមែនទេសនាតែគោលបំណងដើម្បីដើម្បីបានលុយទេតែចំណេះវិជ្ជារបស់លោកល្អត្រឹមត្រូវច្បាស់លាស់ញាតិញោមធ្វើបុណ្យអីគឺចង់តែបុណ្យលោកឯងលោកត្រូវពីនឹងអត់មុនប៉ុន្តែលោកខ្លះឈួតទៀតឥឡូវដល់គេមុនទេសនាញឹកពេកទេសនាគៀនវត្តគេញឹកពេកចក្រៀកវត្តខ្លះស្អប់លោកហ្នឹងទៀតណាតើតែមុនលោកវល់យកហ្នឹងមិនបាច់មកមុនអាត្មាទេអីបើឯងអត់ចេះឲ្យមុនទៅខ្មោចយកឯងមែនទេញោមមែនទេញោមឲ្យតែចេះប្រកាសលុយតាមហៅហើយអត់ដូចញាតិញោមប្រសក់ប្រសក់ចឹងមានតែញាតិញោមខ្លះគាត់រៀនចេះគាត់រៀនខាងសាលាភូមិន្ទអីគាត់រៀនខ្លាំងគាត់រៀនបានដល់អនុបណ្ឌិតដល់បណ្ឌិតអីទៅហើយអ្នកខ្លះបង្កើតជាលក្ខណៈជាម៉ាក្រូហិរញ្ញវត្ថុអីទៅម្ចាស់ក្រុមហ៊ុនហ្នឹងម្ចាស់ម៉ាក្រូហ្នឹងអត់តែទំនេរទេរងធនាគារឬក៏អង្គការណាដែលទៅបង្កើតថ្មីគេហៅទៅបរៀនហើយ1ម៉ោង150ដុល្លារវគ្គតូចបំផុតលឺទេញោម ហើយចុះលោកភ្នំសូលមិនដឹងច្រើនណាស់អាត្មាមានមិត្តភក្តិមានបងប្អូនស្គាល់គ្នាអត់តំណេទេសៅអាទិត្យក៏ទៅគេហៅទៅធ្វើសិក្ខាសាលាបែបវគ្គខ្លីៗហ៎មួយថ្ងៃបរៀនទៅហ្នឹងតែ3 4ម៉ោង5ម៉ោង1ម៉ោង150ខ្ញុំគិតមើលធ្វើរោងចក្រ5ខែមិនទាន់បានបងខ្ញុំអាហ្នឹងគេចេះប្រកបអញ្ចឹងនឹងគេចេះប្រកបអញ្ចឹងគេមានជំនាញគេច្បាស់លាស់អញ្ចឹងអាហ្នឹងល្អអញ្ចឹងបានត្រូវមានចំណេះដឹងគ្រប់គ្នាទើបជីវិតរបស់យើងហ្នឹងភ្លឺស្វាងល្អប្រសើរត្រឹមត្រូវចំណុចទី3ក្តីសម័យអ្នកណាក៏ចេះសម័យដែរមែនទេញាតិញោមខ្ញុំធ្លាប់សម័យខ្ញុំធ្លាប់សម័យកាលពីញោមនៅកំមុំក៏ដោយដល់ទៅពេលញោមមានប្តីក៏ដោយសម័យទៅឲ្យវាយើងអានេះគិតម្នាក់ឯងទេណាគិតម្នាក់ឯងទេឲ្យវាមិនមិនយើងការឲ្យសុំតកូន4បានស្រី2ប្រុស2ឬក៏សុំ5កូនស្រីមួយទៀតធ្វើកូនពៅស្រាប់មិន5ឬ7ទុកអត់ជាប់រនុកវិបាកហើយចាស់ចាស់ពីមុនកូនច្រើនយល់មែនទេពីមុនកូនច្រើនណាស់8នាក់12នាក់បើតាផេងចរេតនៅស្រុកអាត្មា1ឡូគុក1ឡូកូនក៏1ឡូ1ឡូច្រើនញោមស10ជាងនឹង10ច្រើន10ជាងតែឥឡូវគេយកកូនតែ2នាក់ឯងគេយកតែប្រុសមួយស្រីមួយឥឡូវវាទំនើបចេះទៀតឥឡូវហ្នឹងវាទំនើបត្រង់តែផ្ញើកូនឲ្យគេបង្កើតឲ្យទៀតណាដែលដឹងទេអញមិនសួរលោកនំសងនៅថៃញោមអាចផ្ញើមេកំណើតឧទាថាបងស្រីសុំជួលបងស្រីពពុះកូន2នាក់គេផ្ញើមេកំណើតនៅក្នុងហ្នឹង2នាក់ឧទាអ្នកជួលណាឥឡូវខ្ញុំសុំឲ្យអ្នកឯង50000ឬ60000ទៅពពុះគេទៅកើតឲ្យគេទៅគេឲ្យលុយញើបានណាញោមកុំលេងសើចទេមិនធម្មតាទេតែក៏វាមិនសូវល្អដូចកូនជើងប៉ុន្តែឥឡូវពិបាកថាកូនល្អទេកូនឥឡូវយើងស្គួតច្រើនដែរយើងឡប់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 មិញដូចឡាននៅលោកលេងនេះបងយើងលេលើលេលើលើញោមនឹងចម្រើនពរញាតិញោមថាយើងតែងតែមានក្តីសម័យក្តីសម័យចង់បានសុភមង្គលរស់ទៅសុខសាន្តស្រួលជាមួយក្រុមគ្រួសារអត់ដូចញោមញោមដូចពូពូមីងមីងអីគាត់រៀនគាត់សូត្រអីគាត់សម័យថាតមុកតអញចង់ធ្វើនេះចង់ធ្វើនោះបើញោមសម័យចង់ធ្វើអីញោមត្រូវដើរឲ្យដល់តែការព្យាយាមច្បាស់លាស់កុំបន្តិចបត់ឆ្វេងបន្តិចបត់ស្ដាំឬគេនិយាយចេះតាមគេចេះនិយាយចុះតាមគេចុះចំណងចំណូលចិត្តចង់រៀនផ្នែកខាងនីតិសាស្ត្រច្បាប់ស្រាប់ដល់មកពួកអ្នករៀនអគ្គិសនីដូចនេះនិយាយបញ្ចេញចូលមិនទៅអគ្គិសនីតាមគេដែរទៅតែកំណត់ហ្នឹងចង់រៀនច្បាប់បើរៀនច្បាប់ហ្នឹងគឺប្រកែបានតែដល់អគ្គិសនីអត់កើតអញ្ចឹងអត់ទេបើយើងមានដងអីជំនាញអីទៅខាងហ្នឹងទៅឮទេញោមនឹងទៅខាងហ្នឹងទៅញោមមានដងជំនាញខាងចង់ធ្វើបន់ធ្វើបន់នោះបើមានជំនាញខាងនិយាយដើមគេដាក់មកដុំអង្គុយតែនិយាយដើមគេហ្មងហើយរាប់គិតម៉ោង1ម៉ោង5ដុល្លារ និយាយដើមគេ 1ម៉ោង5ដុល្លារទឹកសុទ្ធ2តើមួយដបខារ៉ាបាវមួយកំប៉ុងលឺញោមនិយាយដើមតែ10ឆ្នាំកើតទំនងអែមងាប់ទាំងអស់ហ្នឹងហើយចឹងចម្រើនពរញាតិញោមក្តីសម័យវាត្រូវមានដូចគ្នាទាំងអស់តាអាត្មាក៏មានក្តីសម័យដែរទៅមុខទៅចិត្តសង្កត់មើលអញអាយុច្រើនហើយ41ហើយបើសិនជាចូលឆ្នាំឆ្នាំហ្នឹង41តែតែបើសកលវាចូលផ្លុកបាត់តែម៉ោង12ឆ្លងដល់ថ្ងៃទី1អាហ្នឹងបើយើងឆ្នាំសកលវាមួយឆ្នាំដែរញោមហ្នឹងតែគ្រាន់តែយើងអត់ទេយើងយកឆ្នាំខ្មែររបស់យើងឯងនឹងចេះសម័យចាស់ទៅចាស់ទៅចេះទៅមុខទៅបើសិនជានៅបួសមាននរណាហុចទឹកក្តៅឲ្យអត់ហើយជាបកាលណាស្រេកទឹកអ្នកណាទៅយកឲ្យចាស់ហេវបាយមិនមកទៅងាកលិចក៏អត់កើតក៏អត់ជើងអត់បងក៏អត់នៅអង្គុយកាន់ជើងច្រន់ធ្វើភ្នែកលេលើលើអីទៅហើយមាត់ហប់ហប់ក៏តែបែបមិនអាចនៅយូរទេមើលទៅមិនមិននៅយូរតែមិនមិនអាចថាមិនសឹកទេមើលទៅមែនទេដូចបងគិតត្រូវឃើញទេបងគិតត្រូវត្រូវខុសបងឲ្យធ្លាប់បួសដែរនឹងសឹកទៅនេះកូនបងមែន កូន5ហ្នឹងណា នឹងកុងងាប់អី5ធំធំប៉ុណ្ណាប៉ុណ្ណឹង នេះទៅ អូបើគេបានកូនបើស្អាតទេ ពោះហើយណាបងពោះនៅ អូស្គាល់តាស្គាល់ស្រុកអាត្មាទេខ្ញុំឯងមិនស្រុកនេះទេស្រុកអាត្មាស្គាល់ទាំងអស់បងប្អូនគាត់ទាំងអស់ស្គាល់អស់ក្នុងផោះណាបាត់ក្នុងផោះនៅពងឈើនោះបរោះសង្ហាភូមិតពាំងព្រិចហើយនេះខាងនេះខាងបងប្អូនគាត់ដែរនេះសបងប្អូនគាត់ប្រខាងបងប្រឡោកចដូនមួយចបងប្រឡោកមក កូនប្រឡង ណាប្រពន្ធជួបមុខអត់បាទដល់ប្រពន្ធចូលឡើងធ្វើឡានអានឹងប្រពន្ធ ជួបកម្មណាវិញមិនស្គាល់តាលៀង ស្គាល់តែទាំងអស់នោះស្រុកនោះអញ្ចឹងចម្រើនពរញាតិញោមក្តីសម័យអ្នកណាក៏មានតែប៉ុណ្ណឹងស្ដាប់យល់យល់អត់ចាំស្ដាប់ព្រះអង្គទៀតឬញាតិញោមគាត់មកនៅទេមកកន្លែងទៀតប៉ុននៅខាងភូមិក្រាំង7ក្រាំង7ពីមុនទេស្អែកគាត់មកដល់ស្អែកអត់ទេទៅត្បូងឃ្មុំអញ្ចឹងគេសុំថ្ងៃហ្នឹងថ្ងៃហ្នឹងនៅពីរកន្លែងទៀតដល់ហ្នឹងបើទៅទេសប៉ុនហ្នឹងហើយដល់នៅមួយកន្លែងទៀតអញ្ចឹងដល់ប្រាប់គេទៅទេសម៉ោង4ទេសម៉ោង4មិនមិនមិនឡប់ឡប់ឡប់ឡាស់ម៉ោងត្រូវទៅនោះបានឡប់ឡប់ត្រូវលើភ្នំមកមែនទេញាតិញោមហ្នឹងហើយត្រូវត្រូវសัตว์ទន្សាយហ្នឹងណាដែលនៅយូរ តែមិនទៅជួយទោសទៅ ទី4ទស្សនគតិទស្សនគតិនឹងបានន័យថាអញ្ចេះមុននឹងយើងធ្វើអ្វីក៏ដោយយើងគិតសិនសំធ្វើឬញោមបានន័យថាមុននឹងយើងចង់ធ្វើអីក៏ដោយយើងត្រូវអង្គុយគិតសិនពិចារណាសិនទស្សនគតិហ្នឹងតែអញធ្វើអាហ្នឹងកើតអត់វៃធ្វើអញ្ចឹងត្រូវអត់បើធ្វើទៅខុសអត់ធ្វើទេអញ្ចឹងបានតែមុននឹងធ្វើអីគឺត្រូវអង្គុយគិតពិចារណាឲ្យច្បាស់លាស់សឹមចាំធ្វើបើធ្វើទៅអត់ប្រយោជន៍មិនច្បាស់លាស់អត់ធ្វើទេតែគ្រាន់តែប្រាជ្ញទាំងឡាយលោកថានេះជាមនុស្សដែលមានទស្សនគតិគឺអ្នកហ្នឹងមុននឹងធ្វើអីមួយមិនងាយខុសទេភាគច្រើនគឺត្រូវទី4ណាញោមលឺហ៎ដល់ទី5ហ្នឹងទី5ភាពជឿជាក់ភាពជឿជាក់បើយើងបង្កើតមុខរបរអីមួយយើងត្រូវមានភាពជួយជឿជាក់ខ្លួនយើងណាញាតិញោមថាតើយើងអាចធ្វើបានអត់បើយើងជឿជាក់ថានឹងធ្វើបានយើងធ្វើធ្វើឲ្យការងារទាំងអស់នោះមុខចំនួនទាំងអស់វានឹងរលូនទៅមុខអត់រលាយសាបសូន្យទេតែបើយើងមិនជឿជាក់ទេកុំធ្វើកុំធ្វើបន្តិចធ្វើអញ្ចេះបន្តិចធ្វើអញ្ចេះបន្តិចអញ្ចេះបន្តិចចុះធ្វើអីក៏ដោយកុំឲ្យមានចក្រានច្រើនពេកលឺញាតិញោមកុំឲ្យមានស្នាំងច្រើនពេកកុំបន្តិចតិចលើកស្នាំងទៅនោះបន្តិចតិចលើកស្នាំងទៅនោះការឲ្យទៅនៅខាងប្តីខាងឪមិនសូវត្រូវគ្នាលើកស្នាំងទៅខាងម៉ែវិញអូនោះមិនសូវត្រូវអញ្ចេះនៅលើកទៅខាងឪទៀតលើកម្ដងលានម្ដងលានលើកទៅ5ដងអស់5លានចឹងកុំញាតិញោមលើហ៎ធ្វើអ្វីក៏ដោយជឿជាក់តស៊ូទ្រាំទាំងអស់ទោះបីជាពិបាកយ៉ាងណាក៏ដោយញាតិញោមដឹងហើយជីវិតប្តីប្រពន្ធមានកូនមានចៅនេះវាមិនដែលសំណុកទេវាពិបាកហើយញាតិជួបគ្រប់ឧបសគ្គអស់ជួបគ្រប់រឿងទាំងអស់មែនទេញោមជួនកាលទៅខ្លួនយើងជួនកាលខាងប្តីរបស់យើងជួនកាលកូនរបស់យើងញាតិរបស់យើងទៅវាត្រូវតែមានបើយើងដឹងតែមានហើយយើងត្រូវតែប្រឈមមុខនិងទទួលរឿងទាំងអស់ហ្នឹងកុំបោះបង់ចោលឲ្យសោះលឺញោមហ្នឹងហើយយើងជឿជាក់ទាំងអស់គ្នាអញ្ចឹងចំណុចមួយទៀតក្លាហានកុំទន់ជ្រាយពេកមនុស្សកើតមកត្រូវមានចំហគឺការក្លាហានជាប់នៅក្នុងខ្លួនកុំទន់ជ្រាយអ្នកខ្លះអូមអេកអកពិបាកណាស់ញាតិញោមមែនទេភាពក្លាហានអត់មានមានតែភាពទន់ខ្សោយបន្តិចឈឺអញ្ចេះបន្តិចអញ្ចោះបន្តិចអូមិនបាច់អត់ប្រយោជន៍តែខុសពុទ្ធលោកថាបើមានទ្រព្យទាំងឡាយ6យ៉ាងហ្នឹងអ្នកទាំងអស់នឹងថ្លៃជាងអ្វីអ្វីទាំងអស់ថ្លៃជាងអ្វីអ្វីទាំងអស់ឬញោមទៅពាំងលៀនស្ដាប់យល់មិនយល់អត់ទេមែននិយាយស្ដាប់យល់យល់អត់ទេនេះបើតាមមុខញោមគ្រប់គ្នានេះតាមបើអាត្មាទេមិនចង់ស្ដាប់មកនេះនឹងនេះបននឹងចិត្តចិត្តចំកាលលោកនឹងកក្កដាអញនៅអង្គុយធ្វើមាត់នឹងកំសត់ដល់និយាយពីទៅណាគឺគេចូលចិត្តលោកដែរហើយថ្ងៃមិញគាត់គាត់នៅវត្តនិយាយពីវិលមុខទៅប្រទេសឡង់ជួបអញ្ចឹងហើយដើរចូលនៅបន្ទប់បានបន្តិចគ្រឿងជំនាញកដាំងចុចកដាំងចុចទៅមើលកាមេរ៉ាងាប់អញទៀតណាអត់បានទំនេរទេញាតិញោម គេស្រឡាញ់លោកគេចូលចិត្តលោកអញ្ចឹងទៅលោកក៏បួសបានយូរតាមហ្នឹងដែរអនាគតអាត្មាក៏ទៅបែបមិនសឹកទេមើលទៅមែនទេញោមមិនសឹកទេក៏សឹកមិនបើលោកពេញវត្តហើយជំងឺហ្នឹងក៏ពេញខ្លួនទៅទៀតហ្នឹងមួយថ្ងៃហ្នឹងគឺសូត្រស៊ឺថ្មិញទៀតណាបាទ លោកមិនទៅ អេលោកនំសមានសឹកណាសឹកតែលោកគិរីសោភ័ណ្ឌតាលោកស្គាល់គិរីសោភ័ណ្ឌហ្នឹងហើយអញ្ចឹងញមើលតញាតិញោមប៉ុណ្ណឹងស្ដាប់យល់មិនយល់អីទុកព្រះអង្គមហាថៃពេញទៅលោកចុកជើងហើយលោកប្របាក់គង់ដាក់ក្រែអញ្ចឹងហ៎បើដាក់អាក្រែស្អីខ្ពស់ខ្ពស់ហើយរៀងចង់ជើងចេះអាជើងលោកអត់បានយូរមកដែរមើលអូសាច់មកហឹងហើយរោងជើងច្រើននេះបើខាត់លើនេះនឹងមានអីខ្លះហើយបើជើងលោកនំសងាប់ជើងដូចទឹមឡើងពីឬខ្ចងបើងងពីជើងអស់សង្ឃឹមហ្មងណាញអញដឹងរូបបានបានដូចឆ្នាំនេះឃើញខ្លួនឯងដូចតូចចិត្តតែបើធ្វើមិនយកកម្មយើងបាទប៉ុណ្ណឹងចូលគៀនគេអឺដល់អឺកទៅមើលគេចេះ បងយើងគឺចង់អោហើយ បាទមិនទីមាននឹងគេនេះអូបាំងអានេះមើលឃើញយាយមកទួយយាយសុំទោសចេះឆ្ងល់លឺអ៊ូលអ៊ូគេចាក់ទួយលេខអត់ត្រូវអូនៅណាកៅយាយហ៎ លៀងមកកៅហើយ បាទ សួរតាលៀង អញនិយាយចឹងភ្លេចយុតាខ្លួនឯងដល់យុម៉ែនេះខ្ញុំសុំទោសប៉ុន្តែជាអាចកៅហើយស្រួលនោះ បើមិនកៅបើបែកក្រៅ ប៉ែតក្រាស់ញោមអាច88 89នេះមិនស្រួលនោះហ្នឹងហើយអនុមោទនីបើអាត្មាតំបើអូតំ25ឆ្នាំហ្នឹងអនុមោទនីនឹងប្រមាណតនេះប៉ះពាល់ទឹកបតីព្រះអង្គចាស់គ្រប់អង្គទឹកចិត្តញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់រូបត្រង់កន្លែងណានីមួយនោះសូមញាតិញោមអរគ្នាកុំខឹងអាត្មាអីខឹងព្រះអង្គកដាចោះអនុមោទនីអឺតៅ សាធុ មុនទៅវិញ សាធុសាធុញាតិញោមអើយអឺញាតិញោមស្ដាប់យល់ទេ យល់ហើយ អត់ញោមនិយាយត្រង់ហ្មងអត់អត់យល់មែន បានអ អត់ ពាក់ករៀង ទេសនា កណាតៃតាហិសោចន្តិនិរិយាមហិសមបិតាបើបុគ្គលណាញ៉ាំងនៅខណៈឲ្យកន្លងបុគ្គលនោះរមែងសោយសោកក្នុងនរកមីដីដាស់ណាញាតិញោមណាអញ្ចឹងគឺសេចក្តីនេះព្រះអង្គចង់បញ្ជាក់អំពីសកម្មភាពរបស់មនុស្សយើងនឹងឯងអ្នកណាធ្វើអំពើល្អអំពើជាកុសលរឿយរឿយអ្នកនោះឈ្មោះថាជាអ្នករក្សានៅខណៈពោលគឺខណៈដែលខ្លួនបានមកកើតជាមនុស្សកើតតនសាសនាមានធម៌មានវិន័យខណៈដែលកើតមកមានកាយសម្បទាល្អបាននៅសម្មាទិដ្ឋិគេណានឹងឈ្មោះថាជាអ្នករក្សាខ្លួនដោយប្រពៃរក្សានៅខណៈបានដោយល្អតែអ្នកដែលញ៉ាំងខណៈឲ្យកន្លងគឺមានន័យថាកើតចំពេលដែលមានពុទ្ធសាសនាតែមិនបានជឿលើពុទ្ធសាសនាកើតមកមានកាយសម្បទាល្អមកកំណើតជាមនុស្សជាសំណាងហើយប៉ុន្តែបែរជាប្រព្រឹត្តធ្វើអំពើអាក្រក់ទៅវិញបុគ្គលនោះឈ្មោះថាអ្នកញ៉ាំងនៅខណៈនោះឲ្យកន្លងណាញាតិញោមតើញ៉ាំងនៅខណៈឲ្យកន្លងឧទាហរណ៍ដូចថាយើងនៅសុកសុកកំពុងតែអត់លុយចាយផងអីផងហើយមានគេមកចែកលុយម្នាក់2លានម្នាក់2លានហើយយើងអឺរវល់រវល់ខ្ជិលចង់បានលុយហ្នឹងស្រាប់3ម៉ោងមកគេឈប់ចែកគេទៅវិញបាត់បានយើងនឹកឃើញចង់បានលុយអាហ្នឹងមានន័យថាអាគណៈដែលគេចែកហ្នឹងវាអស់មែនទេញាតិញោមណាបាទចឹងយ៉ាងណាដូចគ្នាចឹងកំណើតជាមនុស្សនេះជាកំណើតដែលយើងសំណាងហើយព្រោះយើងអាចបំពេញបុណ្យបំពេញកុសលបានតែយើងបែរជាទៅធ្វើបាបវិញឈ្មោះថាញ៉ាំងនៅគណៈនេះឲ្យកន្លងចឹងបុគ្គលណាអ្នកញ៉ាំងនៅគណៈឲ្យកន្លងបុគ្គលនោះឈ្មោះថាជាអ្នកសោយសោកក្នុងនរកមីដីដាស់ពីព្រោះផលនៃអំពើអាក្រក់ដែលបុគ្គលបានប្រព្រឹត្តហើយនឹងនាំឲ្យទៅកើតនរកតើបានទេញាតិញោមបាទនេះគឺសេចក្តីដែលព្រះអង្គគ្រូបានលើកឡើងមកហ្នឹងគឺថានឹកឃើញទៅដល់ព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់ ជាមួយនឹងព្រះបាទបសេនតិកោសលអំពីសកម្មភាពរបស់មនុស្សប្រចាំថ្ងៃនឹងឯងហើយព្រះអង្គគ្រូបានលើកឡើងជាសំណួរតកតងរឿងបុណ្យហើយបាបពីព្រោះបុណ្យក៏មនុស្សជាអ្នកសន្សំជាអ្នកធ្វើហើយបាបក៏មនុស្សសន្សំមនុស្សជាអ្នកធ្វើមិនចឹងញោមណាបាទហើយបើនិយាយពីរបស់របរសន្សំលុយសន្សំកាក់ទ្រព្យសម្បត្តិផ្សេងផ្សេងអាហ្នឹងមានកន្លែងទុកមាសគេមានទូសម្រាប់ដាក់មាសចាក់សោដោយប្រុងដោយប្រយ័ត្នខ្លាចបាត់ខ្លាចវិនិច្ឆ័យទៅលុយកាក់ខ្លះខ្លាចចោលប្លន់យកទៅដាក់ទៅធនាគាររបស់របរផ្សេងផ្សេងទៀតសិតតែមានកន្លែងដាក់ដោយប្រុងដោយប្រយ័ត្នណាអញ្ចឹងចុះបើនិយាយពីបុណ្យហើយបាបណាបុណ្យវាកើតចេញអំពីបុគ្គលសមាទិដ្ឋិអ្នកសន្សំបុណ្យបាបកើតចេញមកអំពីបុគ្គលជាមិច្ឆាទិដ្ឋិជាអ្នកសន្សំបាបចុះបុណ្យហើយបាបហ្នឹងទៅទុកនៅណាបាទញាតិញោមមើលយកទៅដាក់នៅណាទុកឯណានៅធនាគារអត់មានធនាគារណាទទួលបញ្ញាបុណ្យហើយបញ្ញាបាបទេណាញោមណាបាទនៅវត្តក៏អត់ដែរអញ្ចឹងបើនិយាយអំពីអត្តភាពគឺខ្លួនរបស់យើងរាងកាយរបស់យើងនេះវាជាការប្រព្រឹត្តទៅនៃនាមធម៌ហើយនិងរូបធម៌នាមធម៌បានដល់ចិត្តវិញ្ញាណជាគុណជាតិជានាមធម៌ដែលអត់មានរូបបើព្រោះចិត្តនេះអត់មានរូបមើលទេអត់មានពណ៌អត់មានសបល់ទេមិនចឹងមែនទេញាតិញោមណាណាពីព្រោះចិត្តនេះព្រះអង្គសម្ដែងថាជាចិត្តដែលអាស្រ័យនៅក្នុងគុហាគឺរាងកាយរបស់យើងចិត្តហ្នឹងណាញោមណាយេចិត្តតាំងសញ្ញមេសន្តិមោខន្តិមេរពន្ធនីចិត្តដែលអាស្រ័យនៅរាងកាយរបស់យើងបើសិនជាអប់រំចិត្តបានល្អរួចអំពីចំណងនៃមាហើយគុហាសយ៉ាងព្រះអង្គសម្ដែងថាជាចិត្តទូរង្គមੰអេកញ្ចរੰអសរីរੰគុហាសយ៉ាងយេចិត្តតាំងសញ្ញមេសន្តិមោខន្តិមេរពន្ធនីណាចិត្តនេះជាចិត្តដែលត្រាច់ទៅឆ្ងាយទៅឆ្ងាយបើអាត្មានិយាយពីអង្គរវត្តញាតិញោមចិត្តដល់អង្គរវត្តដែរទៅផ្លែតមែនទេញាតិញោមនឹងទូរង្គមੰគឺជាចិត្តដែលត្រាច់ទៅឆ្ងាយឯកចរੰជាចិត្តដែលត្រាច់ទៅតែឯងហើយជាចិត្តដែលគ្មានពណ៌គ្មានសម្បុរគ្មានរូបរាងទេគុហាសយ៉ាងគឺស្ថិតនៅក្នុងគុហាគឺរាងកាយរបស់យើងចាត់ហ្នឹងញោមអញ្ចឹងនេះជាចំណែកមួយនៃអត្តភាពរបស់យើងដែលប្រព្រឹត្តទៅគឺចិត្តវិញ្ញាណហ្នឹងឯងជានាមធម៌ឯរូបធម៌បានទៅដល់តួរូបមានដៃមានជើងកេសាលោមានខាតនតាតចោម៉ាំងសាំងមហារូរហូតទៅតើនេះជាចំណែកនៃតួរូបអញ្ចឹងពីរហ្នឹងអាស្រ័យនៅគ្នារាងកាយអាចប្រព្រឹត្តទៅបានធ្វើនៅអំពើកម្មផ្សេងផ្សេងបានមានចិត្តជាប្រធានឃើញទេញាតិញោមបាទមានចិត្តជាអ្នកបញ្ជានៅពេលដែលចិត្តវិញ្ញាណនេះចេញផុតអាស្រ័យរាងកាយទៅកាលណាកាយនេះលែងសំគួរដល់ការងារទៀតហើយពេលហ្នឹងដូចកត់អស់មែនទេញាតិញោមបាទឥឡូវនៅខ្លាំងនៅគ្រាន់បើនៅលយនៅអស្ចារ្យដោយសារមានចិត្តនៅទេឃើញទេចង់លៀបម៉ាកកាយេអីស្មានតែថ្ពាល់ហ្នឹងវាចង់ខ្លួនវាចិត្តទេចង់បានកវលល្អយកមកពាក់តិចមិនមែនតិចវាចង់បានទេចិត្តទេអ្នកចង់បានដល់ពេលបាត់ទៅវិញក៏មិនមែនតិចហ្នឹងវាដឹងបាត់ដែរវាអ្នកទារដែរអត់ទេមែនទេញោមណោះបើចង់អ៊ុតសក់អ៊ុតស្អីមិនមែនក្បាលវាទារទេចិត្តទេមែនទេយាយបើអញ្ចឹងបើនិយាយអំពីនាមធម៌គឺចិត្តវិញ្ញាណជាគ្រឿងដឹងនិងចងចាំនៅអ្វីអ្វីគ្រប់យ៉ាងដែលកើតតាមទ្វា6តិចភ្នែកច្រមុះអណ្ដាតបើនិយាយអំពីតួរូបជឺគឺជាធាតុអត់ដឹងញោមឃើញទេបងសំដែងអញ្ចឹងរូបៈរូបតីតិរូបោសភាវោសភាវៈតែងបែកធ្លាយហ្នឹង វាអត់មានដឹងអីទាំងអស់រូបយើងហ្នឹងបើអត់មានដឹងអីទេរឿងតួរូបទេជាធម្មជាតិអត់ដឹងអីទាំងអស់អញ្ចឹងដែលដឹងគឺចិត្តវិញ្ញាណដែលអាស្រ័យនៅនឹងតួរូបអញ្ចឹងអនិយាយរឿងបុណ្យហើយបាបបុណ្យហើយបាបរាល់ថ្ងៃបើអ្នកធ្វើអ្នកចេញសកម្មភាពអ្នកបង្ហាញសកម្មភាពមិនមែនតួរូបទេចេញពីណាញោមបុណ្យហើយបាបចេញពីចិត្តបើរីឯដៃជើងមុខមាត់ភ្នែកត្រចៀកច្រមុះតួខ្លួននឹងគ្រាន់តែជាឧបករណ៍បំរើរបស់ចិត្តប៉ុណ្ណឹងអញ្ចឹងបានពពុទ្ធព្រះអង្គសម្ដែងថាបុគ្គលគួរគប្បីអប់រំចិត្តឲ្យបានល្អតែកាលណាចិត្តវាល្អហើយនេះអាកាយហ្នឹងវាល្អដែរគប្បីតម្កល់ចិត្តនៅក្នុងបុណ្យមិនសមបុណ្យធ្វើបុណ្យប៉ុន្តែដល់ទៅពេលអ្នកទៅដាំចង្ហាន់ដាក់បាតលោកមិនមែនចិត្តអ្នកទៅដាំទេយើងប្រើកាយតែវាចេញមកពីណាមេបញ្ជាការគឺចិត្តនឹងឯងបើអញ្ចឹងបុណ្យថ្ងៃហ្នឹងដូចគ្នាដែលបុណ្យកើតឡើងមកទាំងអស់នេះវាមិនមែនកើតឡើងមកពីដៃពីជើងជាបឋមវិធានទេវាកើតឡើងចេញពីចិត្តឃើញទេអញ្ចឹងបាននៅក្នុងប្រូក្រាមបុណ្យក្តីនេះគឺមានចិត្តជ្រះថ្លាឃើញទេញាតិញោមបើមានចិត្តជ្រះថ្លាមានសទ្ធាជឿជាក់អញ្ចឹងគេនិយាយពីចិត្តមុនហ្មងចុះចិត្តរបស់ម្ចាស់បុណ្យចិត្តនេះចិត្តថ្ងៃហ្នឹងមិនធ្វើបុណ្យព្រោះសល់លុយច្រើនចាយអត់អស់មែនទេដល់ទៅពេលយើងពេញចិត្តបុណ្យហើយអស់ប៉ុណ្ណឹងនៅតិចទេមិនច្រើនបើណោះញោមណោះចឹងចេញពីចិត្តចិត្តទី1ចិត្តអីចិត្តដឹងគុណណោះចិត្តដឹងគុណមេដាបេដាបុព្វការីជនណោះឧបាសិកាមុនណោះដែលបានចែកឋានទៅហើយមិនតែប៉ុណ្ណឹងមេដាបេដាជាដូនជាតាដតីទៀតមួយទៀតចិត្តហ្នឹងចិត្តអីចិត្តតម្កល់ទុកនៅគុណពីព្រោះគុណរបស់ម្ដាយគុណរបស់ឪពុកដែលមានសល់ទុកចំពោះកូនចៅមិនមែនទុកក្នុងទូមិនមែនទុកក្នុងហឹបទុកគៀនជាងក្នុងក្រង់ក្នុងបាវឯងមែនទេញោមណោះណោះគឺវាទុកក្នុងចិត្តហ្នឹងថាកូនដែលអត់ភ្លេចដែលភ្លេចគុណម៉ែឪមកវាអីមកវាអត់ទុកគុណបើដល់ទៅពេលយើងជាកូនកតញ្ញូយើងតម្កល់នៅគុណរបស់មេដាបេដានៅក្នុងចិត្តទោះបីស្លាប់ទៅ1ឆ្នាំ2ឆ្នាំ10ឆ្នាំ20ឆ្នាំក៏នៅនឹកឃើញចិត្តមួយទៀតចិត្តអីចិត្តជ្រះថ្លាចិត្តជ្រះថ្លានឹកឃើញថាបើសិនជាអាត្មាអញមិនបានធ្វើនៅអំពើអីមួយដើម្បីជាការតបគុណនៅវាមិនសុខឃើញទេញោមអញ្ចឹងវាកើតទៅជាចិត្តជ្រះថ្លាចង់រៀបចំជាកម្មវិធីបុណ្យអញ្ចឹងក៏ហៅកូនហៅចៅបងប្អូនប្រមាណអ្នកសាច់បកើតសាច់ថ្លៃមកនិយាយគ្នាយើងគិតធ្វើបុណ្យឲ្យម្ដាយយើងជាដូនជាតាយើងដែលចែកឋានទៅមកនិយាយគ្នាស្រស់ស្រួលគ្នាទៅសេនៅខាងដើមបក្រាមបុណ្យថាមូលមតិគ្នាជាឯកឯកអីឯកឆាន់ឆាន់មិនមែនឆាន់ចង្ហាន់ទេឆាន់តៈបើឆាន់ចង្ហាន់ឆដល់ស្រអាណបតនេះឆណជើងតោប្រែថាបំណងឯកៈប្រែតែមួយអញ្ចឹងទៅទាំងអស់គ្នាម្ចាស់ដើមបុណ្យមិនថា5គ្រួសារ10គ្រួសារសាច់ថ្លៃសាច់បកើតគេបោពាក្យសាគ្នាវាចូលនៅក្នុងបំណងតែមួយគឺចិត្តដូចគ្នាចិត្តដឹងគុណម្ដាយចិត្តដឹងគុណឪពុកហើយជ្រះថ្លាក្នុងការបំពេញបុណ្យរៀបចំយើងគួរធ្វើមួយព្រឹកហើយក៏មួយយប់មួយថ្ងៃឯងយូរយូរធ្វើម្ដងដាក់ឲ្យធំហ្មងទៅហើយញោមខ្លះគុំឯងចង់បានលោកពីរអង្គមកមុនទេសនាមួយគ្នាដូចញោមចាស់បុណ្យមុនកូនឆោតមួយមុនលោកធីមួយមកឆ្នាំទៅមិញលោកវត្តអង្គុកថ្ងៃស្លាប់ឥឡូវដូរអនុថែមួយមើលមិនវិញដាក់ផិនវុធីតេតតងទៅអូខេបានបរយអានេះគេហៅថាចិត្តជ្រះថ្លាហ្នឹងចិត្តហ្នឹងអញ្ចឹងវាកើតចេញពីចិត្តសកម្មភាពទាំងអស់ដែលញាតិញោមធ្វើហ្នឹងវាកើតចេញពីចិត្តហ្នឹងចុះចិត្តអីមួយទៀតចិត្តល្អណែញាតិញោមចិត្តល្អហ្នឹងគឺចិត្តអត់កំណាញ់ចិត្តចង់លះព្រោះអាការលះធ្វើបុណ្យនេះមិនដៃជើងមិនមុខមាត់អ្នកលះទេណាញោមចិត្តបើនៅកំណាញ់ទ្រព្យសម្បត្តិទេខ្លាចអស់ទ្រព្យស្មានតែធ្វើបានបុណ្យប៉ុណ្ណាក៏រោងដឹងម៉ានមើលនៅរោងក៏ឃើញត្រង់ទ្រាយក៏សម្ភារៈហើយនៅរបស់ត្រៀមប្រគេនលោកនៅមហូបអាហារ យាយតាចង្ហាន់ប្រសងអីផ្សេងទៀតចំណាយប៉ុនប៉ុណ្នេះបែបមិនក្រោម10000ដុល្លារទេហើយ10000ដុល្លារចំណាយមួយយប់មួយថ្ងៃអស់ហ្នឹងហើយណ៎ញោមណោះហើយអត់ស្ដាយអាលីងទេញោមអើចឹងបានព្រះអង្គសម្ដែងថាទានអញ្ចយុទ្ធអញ្ចសមានមាហោការធ្វើទានហើយច្បាំងនឹងស្មើគ្នាញោមធ្វើទានហើយច្បាំងចម្បាំងណាបើអត់ព្រមលះទេទៅធ្វើទាហានច្បាំងមួយសត្រូវអត់ឈ្នះទេលះបង់គ្រួសារលះបង់ក្តីសុខនៅផ្ទះលះបង់ត្រូវទៅដេកនៅក្នុងព្រៃលះបង់ត្រូវទៅធ្វើសង្គ្រាមដាច់ដៃដាច់ជើងខ្លះងាប់ចោលប្រពន្ធកូនខ្លះមកវិញពីការបើអត់លះធ្វើសង្គ្រាមបានទេញាតិញោមបានទេអត់បានទេធ្វើទានដូចគ្នាអញ្ចឹងបើសិនជាអត់មានចិត្តក្នុងការលះនៅគិតអើយអាណាងាយរកលុយបានលុយខំសំធ្វើការមបានសល់បន្តិចបន្តួចបន្តិចបន្តួចបន្តិចបន្តួចសំសំឲ្យយកមកធ្វើប៉ុនមួយយប់មួយថ្ងៃអស់រាប់ម៉ឺននេះអាណាចង់ធ្វើធ្វើស្ដាយលុយមើលញោមស្ដាយហ៎ដូចឆោតហេបើនៅស្ដាយអាហ្នឹងនៅលៃឆ្នៃបានខ្លះរោងជួលគេមកដឹងឲ្យលុយប៉ុន្តែសាដកអីអាចយកទៅទូទាត់មួយចិនវិញបានទេប្រាប់គេទៅទិញមកគេ20000ប្រាប់គេតែ15000វិញបានខ្លះវិញតែបើប្រគេនលោកមយ៉ាងផនទេសង្កសៈទេមៈលែងរបស់ញោមហួសពេលហ៎ញោមហើយលោកចឹងដែរដែលកូននៅកុំឲ្យបាស្អែកគេចាយ4ចឹងខ្ញុំកណាដូរចិត្តហើយបាច់មកឆាន់ព្រឹកឆាន់ត្រង់អីទេមុននៅគង់ជាសុកវត្តចោះដូរចិត្តញោមចង់ដូរដូរហើយអត់ទាន់ហួសពេលទេអត់ទេហ៎បើចឹងលះណាញោមគឺនៅចិត្តលះហ្នឹងណាអាចិត្តលះអស់ទ្រព្យសម្បត្តិដែលខ្លួនខំសំហើយណាមិនស្រឡាញ់ទ្រព្យណោះញោមណោះហើយមកលះទេណាចឹងបានព្រះអង្គសម្ដែងថាតលះបានធ្វើទានទៅកើតទៅលោកថាធ្វើសង្គ្រាមហើយនឹងធ្វើចម្បាំងហើយនឹងការធ្វើទាននេះគឺស្មើគ្នាតតែព្រមលះបើចឹងបានលះហើយចឹងសួរថាកើតចេញពីណាចិត្តទៀតមែនទេញាតិញោមណោះបើគឺចិត្តព្រមលះចិត្តព្រមអស់ទ្រព្យសម្បត្តិចឹងដល់អាហ្នឹងជាសកម្មភាពអីគឺជាសកម្មភាពបុណ្យអ្វីណាដែលជាចំណែកអំពើល្អគួរជាទីត្រេកអរគួរជាទីរីករាយអាហ្នឹងហើយជាអំពើបុណ្យបុណ្យកើតចេញពីកាត់ពីចិត្តចឹងដល់ទៅពេលវានៅក្នុងចិត្តដូចគ្នាណាញោមណាបាបដូចគ្នាចឹងបាបក៏វាអត់មានកើតចេញពីណាកើតចេញពីចិត្តដូចគ្នាដៃជើងមកមាត់ជាឧបករណ៍របស់ចិត្តបាបគ្រាន់តែថាវាមានលោភៈជាហេតុទោសៈជាហេតុមោហៈជាហេតុអីតែប៉ុណ្្នឹងទេតែបើនិយាយពីអ្នកវិជាចិត្តបើឧទាហរណ៍ថាយើងខឹងគេស្អប់គេហើយភ្នែកទៅសម្លក់គេហ្នឹងសួរថាភ្នែកវាអ្នកទៀមទាទៅសម្លក់ហ៎ញោមនៅដែលខឹងគេទៅហើយមាត់មាត់ឡើងវាចភ្នែកឡើងកលួងដាក់គេហ្នឹងអើចឹងឥឡូវអាត្មាធ្វើចឹងឥឡូវធ្វើចឹងបានមិនមែនភ្នែកវាទៅខ្លួនវាទេអ្នកណាដែលមិនជាចិត្តប៉ុន្តែចិត្តហ្នឹងជាចិត្តអីចិត្តបាបមែនទេញោមណោះបើឧទាហរណ៍ថាញោមខឹងឆ្កែទាញដបងគប់ឆ្កែដបងឡើងណាអ្នកខឹងដៃអ្នកខឹងហ៎ចិត្តទៀតអ្នកណាអ្នកប្រើឲ្យដៃទៅទាញដបងចិត្តទៀតអញ្ចឹងញោមជេរគេមាត់ហ្នឹងវាលមាស់ខ្លួនវានៅមិនសុខវាចង់ជេរហ៎អត់ទេចិត្តខឹងគេស្អប់គេបដិខៈថ្នាំងថ្នាក់គេអាហ្នឹងបានជេរគេនិយាយដើមគេទៅកើតមិនមែនមាត់នៅសុកនៅពេលដែលចិត្តមនុស្សយើងនៅពេលដែលចិត្តស្ងប់ចិត្តអត់ដឹងអីចិត្តលែងប្រើរាងកាយនៅអាពេលដេកញោមហ្នឹងពេលហ្នឹងណាមាត់ក៏មិនដឹងនិយាយដើមណាទៀតភ្នែកលែងបានប្លក់គេពេលហ្នឹងដូចតែមនុស្សស្លាប់ណោះញោមណោះបើនេះឯងគឺជារឿងដែលបាបបបិទ្ធព្រះមហាថៅគ្រូដ៏ចម្រើនគឺមានប្រមាណប៉ុណ្ណេះថាបុណ្យហើយនឹងបាបដែលសត្វលោកបានប្រព្រឹត្តធ្វើហើយមិននៅឯណាទេបុណ្យហើយនឹងបាបគឺជានាមធម៌អញ្ចឹងត្រូវនៅជាមួយនឹងចិត្តព្រោះចិត្តជាអ្នកបង្គាប់ចិត្តជាអ្នកបញ្ជាចិត្តជាអ្នកសន្សំទាំងបុណ្យផងទាំងបាបផងសូមព្រះអង្គគ្រូនិមន្តជ្រាបសាធុសាធុប្របីអនុថែរៀបរាប់មកធ្វើឲ្យញោមមានសទ្ធាជ្រះថ្លាយល់ទេញោមយល់អត់ហ្នឹងហើយចឹងបានគេយកផិនវិធីមកទេសហ្នឹងណាដែលទេសទៅវែកញែកសេចក្តីមក ទលាយធ្វើឲ្យញោមយល់បានហើយបកែខាងវែកញែកធរជូនញោមចាស់បុណ្យញោមញាតិពុទ្ធបរិស័ទឲ្យច្បាស់រឿងពិតស្អីក៏ដោយវាកើតចេញពីចិត្តដូចជាអនុថែបានរៀបរាប់មកពីខាងដើមសេចក្តីល្អក៏ចេញមកពីចិត្តដែរសេចក្តីអាក្រក់ក៏វាផ្ដើមចេញមកអំពីចិត្តដូចគ្នាទាំងអស់អាស្រ័យទៅលើទឹកចិត្តរបស់ញោមដែលអាស្រ័យទៅដោយចិត្តចិត្តដែលវាល្អរក្សាចិត្តល្អនេះបានរយៈពេលល្អបានយូរបានឆ្ងាយទៅមុខទៀតគេថាចិត្តចិត្តធ្ងន់ជួនកាលវាខឹងដែរចិត្តនឹងវាលេងលំខឹងប៉ុន្តែអាចចិត្តល្អវាទប់ជាប់មិនឲ្យធ្លាយមកទេនៅសឹងប្រេះដើមទ្រូងមែនទេអួដើមកអូត្រូវហ่ะអេឯងទេសត្រូវដែរតើហីស្មារតីត្រូវតែភិនវុធីមានអ្នកអួដើមកនៅនឹងដែរនិយាយមិនចេញហ្នឹងហើយទ្រាំនៅនឹងទៅហ្នឹងពេលខ្លះទ្រាំដើម្បីឲ្យបានសុខទ្រាំដើម្បីឲ្យបានចម្រើននៅក្នុងគ្រួសារទោះអ្វីដែលជាសភាវៈអាក្រក់មកប៉ះហើយតែចិត្តយើងនេះទប់មិនឲ្យវាមិនឲ្យកាយវិចាររបស់យើងចេញចេញឥឡូវអាការៈមកហើយយមធ្លាប់ទប់ហ៎មែនទេដល់ពេលសេចក្តីអាក្រក់វាមកប៉ះយើងប៉ះអារម្មណ៍យើងប៉ះចិត្តយើងយើងខំទប់ខឹងឲ្យឡើងទប់ខ្លួនឡើងញ័រខ្លួនណាកុំឲ្យវាចូលមកក្នុងចិត្តយើងបានខំទប់ឲ្យជាប់កុំឲ្យមាត់ហ្នឹងវាចេញទៅក្រៅទៅក្រែងលោវាមិនល្អខំទប់អូយទប់អាត្មាអត់ចេះញញថ្មិញដូចភិនវិធីទេក៏ប្រាប់ថាញោមឯងទប់ឲ្យជាប់ខ្លះសេចក្តីអាក្រក់មកតាំងបើថាមកច្រើនពេកទៅណាញោមឯងខំទប់ដល់ពេលទប់បានទៅអញប៊ីសទប់អត់ជាប់អាប៊ីសទប់មិនជាប់អាហ្នឹងបានតែទប់ជាប់ហើយគេណាហើយបើទប់មិនជាប់គេមកប៉ុណ្ណាយើងទៅប៉ុណ្ណឹងធ្លាប់ឮហ៎បើគេមកប៉ុណ្ណាទៅប៉ុណ្ណឹងបានន័យថាបើគេជេរប៉ុណ្ណាខ្ញុំជេរឲ្យលើនឹងទៀតមែនទេដាក់ឲ្យលើនឹងទៀតអញ្ចឹងភិនវិធីមិញថាបើធ្វើសង្គ្រាមបើគេបាញ់អាបេធំធំមកយើងដាក់អាបេធំទៅនឹង100គីឡូយើងដាក់200គីឡូហ៎អញ្ចឹងញោមខ្លះទប់អត់បានអញ្ចឹងមកប្រហែលទៅប៉ុណ្ណឹងវិញជួនកាលអាចលើសមែនទេហើយរហូតថាអញជេរមិនឲ្យជន់ដានទៀតមែនទេ កុំចូលមួយអញ កុំចូលមួយអញមែនទេមកហ្មងមកប្រហែលទៅប៉ុណ្ណឹងវិញមិនធម្មតាអាហ្នឹងទប់អត់ជាប់ប៉ុន្តែសម្រាប់ញោមខំទប់ទប់ឡើងសលេងភ្នែកក៏មានដែរភិនវិធីតែអញ្ចឹងណារកខ្លះញោមខ្លះខំមាត់ទៀតកញែងខ្លួនញោមខ្លះទាញដបងមកហើយតែទប់បានចិត្តទប់ជាប់មិនឲ្យទៅរួចទេលែងទៅនៅនឹងតែហ្មងអញ្ចឹងអញ្ចឹងរឿងចិត្តនេះវាសម្រាប់ញោមឯងទាំងអស់គ្នាហើយបើយើងធ្វើបាននៅក្នុងចំណែកល្អច្រើនគឺជាការប្រសើរមែនទេប៉ុន្តែពេលខ្លះញោមខ្លះធ្វើបានញោមខ្លះធ្វើអត់បានទេធ្វើមិនបានទេអញ្ចឹងដល់ធ្វើបានក៏នៅក្នុងចិត្តធ្វើមិនបានក៏វានៅក្នុងចិត្តរបស់យើងដែរចម្រើនពរអញ្ចឹងយ៉ាងណាមិញរីបុណ្យនិងបាបនេះ គឺជាអរូបធម៌ដូចគ្នាជាអរូបធម៌ដូចគ្នាបុណ្យក៏ជាអរូបធម៌ដែរបាបក៏ជាអរូបធម៌ដែរអញ្ចឹងវាទៅនៅក្នុងចិត្តជាមួយគ្នានឹងហ្មងញោមធ្លាប់អីវ៉ាន់អីក៏ដោយដែលយើងដាក់ទុកនៅផ្ទះវានៅជាមួយគ្នាបានឃើញទេនៅជាមួយគ្នាបានវាអត់មានឆ្លោះមានប្រកែកអីទេនៅហ្នឹងហើយក៏មិនច្រឡំគ្នាដែរញោមដើរច្រឡំហ៎សំបីតលុយដាក់អត់ច្រឡំលេខទេមែនទេដុល្លារគឺដឹងដុល្លារហ្មងលុយខ្មែរគឺដឹងលុយខ្មែរ10000គឺដឹង10000ឃើញទេឥឡូវចេញกระดาษ200,000ស្គាល់กระดาษ200,000ទៀតกระดาษប្រហែលស្គាល់ប៉ុណ្ណឹងប៉ុន្តែគ្រាន់ថាយើងយកលុយនឹងយកមកចាយកម្រិតណាមិនអញ្ចឹងហ៎អ្នកខ្លះចាយធំទៅចាយច្រើនទៅអ្នកខ្លះចាយតិចទៅគេចាយច្រើនវាអស់ច្រើនប៉ុន្តែបើមានចំណូលមកច្រើនវាបានច្រើនដែរញោមខ្លះអត់សូវមានចំណូលចាយតិចក៏វាសល់ដែរញោមខ្លះអត់សូវមានចំណូលទេតែចាយច្រើនអ្នកមានចំណូលច្រើនចូលច្រើនកណានោះ បរិសន្ធិរបស់សត្វឡើយតើបានហើយយើងយកមានទេយើងបាច់សង្កត់ទេតែអ្វីដែលយើងគួរដឹងណែដឹងរឿងចេះវិញដឹងថាខ្ញុំជាកូនរបស់គាត់តាំងពីក្បាលចុងជើងមកតួខ្លួនជីវិតរបស់ខ្ញុំម៉ែឲ្យខ្ញុំអ្នកឲ្យចឹងពេលដែលគាត់ស្លាប់ទៅខ្ញុំអត់មានអីជួយគាត់បានក្រៅពីធ្វើគាត់ទៅឲ្យទៅទេហ្នឹងដឹងរឿងមួយពួកខ្ញុំជាកូនរបស់គាត់ខ្ញុំដាក់ធ្វើឲ្យមួយទៀតយើងដឹងតាមពុទ្ធកាថាសត្វលោកតកាលណាស្លាប់ហើយត្រូវបរិសន្ធិទៀតដែរដែលដោយព្រះអរិយបុគ្គលណាព្រះអរហន្តលោកមាននៅអរហន្តមគ្គញាណផ្ដាច់បងចោលនៅអវិជ្ជាតណ្ហាបាទចឹងលោកអស់ប្រជុំទៅបរិនិព្វានអត្តកាលទៅណាទៀតទេដោយភ្លើងទៀតយើងក្នុងអស់នោះទៅដល់នោះដែរភ្លើងហ្នឹងអត់អាចទៅឆេះកន្លែងផ្សេងបានតែចំពោះក្រៅពីអរិយបុគ្គលត្រូវតែកើតទៀតខ្លួនឯងអញ្ចឹងដោយព្រះអាទិត្យតិចទៀតលេខអញោមបាច់ទៅអង្គុយបន់ឬក៏ភ័យខ្លាចព្រះអាទិត្យអត់រះវិញមិនភ័យទេគង់រះវិញទេមើលយកណាដែលតាំងពីកោតមកហើយស្រាប់តែព្រះអាទិត្យលេខផ្លប់ទៅលើសា3ខែដល់រះវិញដែលជួបទៅដែលព្រះអាទិត្យណាខានរះមួយថ្ងៃទេអត់ទេណាអអត់មានទេចឹងព្រះអាទិត្យហ្នឹងរះលេខហើយត្រូវតែរះវិញសភានៃបទជនយើងចឹងញោមតើបានទេចឹងម៉ែឲ្យយើងណាលោកតាសៀលោកយាយសៀក៏ដោយលោកតាវឹងក៏ដោយចដូនចតាញោមណាក៏ដោយស្លាប់ទៅសត្វតែបទជនត្រូវមានបរិសន្ធិចឹងបរិសន្ធិនេះគឺនៅមានកំណើតថ្មីកំណើតថ្មីនឹងឯងដែលអាចទទួលផលនៃបុណ្យដែលយើងធ្វើបានដែរញោមអូហើយរឿងស្លាប់យូររឿងស្លាប់ឆាប់អត់បញ្ហាទេលោកឲ្យតែនៅអន្ទោលទៅមកនៅក្នុងសង្សារវដ្តនៅតែទទួលបានហ្នឹងអូមិនថាមួយឆ្នាំមុន2ឆ្នាំមុន30ឆ្នាំមុនទេយូរប៉ុណ្ណាក៏ដោយឲ្យតែនៅមានកំណើតទៀតនៅតែអាចអនុមោទនាផលបុណ្យដល់យើងមើលញាតិប្របានកុំវិសានោះញាតិប្របានកុំវិសាណាមិនមែន20 30ឆ្នាំទេ92ផែនដីទូលលោកអាចារ្យនោះ92ផែនដីតាំងពីប្របានកុំវិសានៅជាបរិជ្ជបុត្រ92ផែនដីមុនទៅទៀតនោះញាតិរបស់លោកដែលធ្វើចង្ហាន់ប្រគេនប្រសង់3ខែអ្នកដែលប្រមាថនៅក្នុងចង្ហាន់បិណ្ឌបាតក៏កើតមករស់តាំងពីនឹងមក ផែនដីកើតហើយវិនិច្ឆ័យទៅវិញវិនិច្ឆ័យកើតវិញកើតវិញហើយវិនិច្ឆ័យទៅវិញ92ដងនោះ92ដងនេះមកផែនដីយើងផែនដី92ញោមអាពីត្រឹមហ្នឹងមកផែនដីទី92ផែនដីហ្នឹងហើយត្រូវព្រះត្រាស់5អង្គព្រះអង្គទី1ត្រាស់ដល់ហើយពួកប្រែទាំងអស់នោះអស់អាយុពីនរកមកកើតជាប្រែទៅសួរលោកព្រោះព្រះអង្គសំគួរដល់ពេលទទួលហ្នឹងនៅឯចាំសួរពុទ្ធក្រោយទៀតទៅអស់ព្រះពុទ្ធក៏សំគួរមួយព្រះអង្គមកដល់ប្រកោនិកមโนប្រែទាំងអស់ហ្នឹងមកសួរទៀតតើខ្ញុំម្ចាស់ពេលណាបានទទួលផលបុណ្យពីញាតិទៅឲ្យអត់ចាំសួរពុទ្ធក្រោយទៀតទៅតែហេតុអីបានព្រះអង្គអត់ឆ្លើយហេតុអីចាំឲ្យសួរប្រពន្ធក្រោយមកពីព្រះអង្គដឹងថាពេលហ្នឹងណាញាតិរបស់ព្រះអង្គជាបរិជ្ជបុត្រដែលកាលដែលនៅរួមគ្នា92ផែនដីមុននោះក៏កើតទៅឯទេវលោកនៅឯទេវលោកនោះអត់អាចមកធ្វើបុណ្យទៅទិសឲ្យបានទេពីលោកនោះកំណើតខុសគ្នាទៅនោះហ្នឹងគេតឹងហ្នឹងពេលនោះគឺបបាកូនវិសាហ្នឹងនៅឯទេវលោកទៅដល់ហើយនៅទេវលោកមានណាធ្វើបុណ្យតែណានោះទេធ្វើបុណ្យបើខ្លួនមានលោកណាអត់ដល់បងអីបើសិនថានៅទេវលោកនៅខាងតោះសត្វតាលតឹងមានគេធ្វើបុណ្យនៅដឹងមានវត្តមានអារាមអាត្មាប្រហែលទៅនៅក្នុងហ្នឹងអូអាត្មាមិនមកនៅក្បែរនោះសូវសក់មុខលោកនោះខ្លួនឯងបងរួមសួរហ្នឹងពេញទៅដល់ហ្នឹងទៀតរួមសួរហ្នឹងទេប្រាដឹងតែវត្តតាមនឹងបោលោកក្រំមកនេះចុះមកធ្វើខាងដូចនិយាយនៅកលាស្ទឹងយើងទៅអញ្ចឹងណាបើអត់នៅនោះអត់មានវត្តអត់មានអារាមអីទេប៉ុន្តែគេជាសមាធិដែរហើយញោមណាក៏មិនមែនជាឆាកតិទេណែរហូតដល់ប្រឡងព្រះកោនិកមโนហើយព្រះកសបៈមកព្រះអង្គទៀតទៅសួរទៀតអត់ទៀតតទៅមកប្រពន្ធយើងពេលហ្នឹងបានព្រះអង្គថាពេលនេះដល់ពេលហើយព្រោះអីព្រោះដល់ពេលវេលាតែទេវបុត្រនោះចុះមកកើតជាបបាកុំវិសាហ្នឹងទៅនេះញាតិញោមក៏បានទៅយំស្រែកនៅផ្ទះឲ្យសម្គាល់ថានោះជាញាតិរបស់ខ្លួនហ្នឹងហើយយើងមើលបែកគ្នា92ស្វែងទៅមកហើយទៅរកញាតិនឹងវិញបានណាញោមហើយបបាកុំវិសាអត់មានចាំឈ្មោះអីដឹងញាតិរបស់ព្រះអង្គឈ្មោះអីខ្លះឈ្មោះយាយមកយាយម៉ៃយាយទៅក្រែទៅយាយទេអត់ចាំផងហ្នឹងប៉ុន្តែឧទ្ទិសដោយសម្គាល់ថាជាញាតិរបស់ខ្លួនហើយធ្វើបុណ្យលើកទីតបានបានទេញាតិញោមអញ្ចឹងនេះអាត្មាចង់បញ្ជាក់ថារឿងពេលវេលាយូរឆាប់អត់បញ្ហាសំខាន់ឲ្យតែយើងនៅរាប់មនុស្សជាញាតិហើយបើសិនជាណាយយល់ថាតកោជាស្អីក៏យើងតាំងយូរហើយអីហើយកុំទៅខ្វល់អីទៀតគ្មានប្រយោជន៍ទេអាហ្នឹងលែងរាប់អ្នកស្លាប់ជាញាតិបាត់ហើយហ្នឹងណាញោមណោះបើលែងរាប់បាត់ហើយហ្នឹងយើងផ្ដាច់បងចោលបាទហ្នឹងគឺអាស្រ័យលើមនុស្សបាទបើមនុស្សគេកាត់ទៅយូរមនុស្សគេមានចិត្តមនុស្សគេមានចិត្តបង្អោនទៅរកគុណធម៌សេចក្តីល្អទោះបីមកឲ្យស្លាប់50ឆ្នាំក៏នៅគេនឹកទៅណាញោមណោះណោះគេគិតរហូតទៅមកទៅឲ្យរហូតប៉ុន្តែខ្លះអត់អាលើខ្លះម៉ែឲ្យនៅរស់ចងោប៉ុន្តែវាចោលបាត់ហើយម៉ែឲ្យមិនទាន់ស្លាប់ផងអានោះទៅស្លាប់បាត់ហើយណាដួលគ្រាណាញោមណោះហ្នឹងអាកូនបាត់ទៅម៉ែឲ្យនៅរស់ចងោវាអត់គិតវាអត់គូអត់ខ្លាយអត់ខ្វល់ផងហ្នឹងអញ្ចឹងទោះបីមិនទាន់ស្លាប់ក៏រស់នៅនៅឡើយក៏រស់អត់លោកគ្នាណែម៉ែឲ្យត្រូវគិតតែកន្លែងហ្នឹងដែរញោមញោមអើយញោមគិតតែកន្លែងហ្នឹងមួយទៀតប្រយ័ត្នចាញ់បោកទេខ្លាំងណាស់ចេះយកកូនយកមកចងយើងកូនចៅយកមកចងយើងឯងសុំទៅវត្តទៅសិលទៅស្ដាប់លោកទេសនាគេថាម៉ែឯងទៅទៅអីទៅរួចទៅមើលមើលមើលណានៅផ្ទះមើលណាមើលកូនថាណាមើលកូនខ្ញុំថាណាដាំបាយគ្រូម៉ែចេះទៅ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 ណែតែស្ដីឲ្យហ្នឹងយកខ្លះហើយមើលចេញមកអញ្ចឹងណាបើញោមនៅតាមគេតាំងមួយយើងទៀតអាលាយខ្លួនឯងមក បើមិនជឿសាងទៅអានេះខ្លួនឯងមកហេតុអីបើអាត្មាថានេះប្រហែលយើងនៅរស់ក៏ឲ្យធ្វើបុណ្យផងឯងទៅងំយើងងំទៅវាធ្វើបុណ្យឲ្យយើងអត់យើងគិតញោមមើលគិតមើលប្រហែលយើងនៅរស់ក៏តាំងតែនឹងយើងធ្វើបុណ្យណាពេលយើងតាំងតែយើងចេញទៅវត្តទៅបុណ្យទៅទានណាបងបងឬខាវយើងតាំងស្អីទៅបុណ្យនោះបុណ្យបុណ្យអីបុណ្យជូនលុយ10000 20000អត់ព្រមទិញអីហូបទេសំតែចូលបុណ្យហ្នឹងអញ្ចឹងបានចង់ឲ្យលុយគឺតាំងមួយយើងហើយវាមិនមែនខឹងតែយើងទេវាខឹងអ្នកណាទៅដួលយើងទៀតអស់អ្នកចិត្តខាងគាត់ធ្វើបុណ្យមួយយើងហ្នឹងតែគេចាប់ទៅប្រថានេះមកមិនគេទៅដួលយាយយាយយាយឯងទៅប្រាសាទយើងខ្មៅឯងគេទៅមែនណាយកសម្លអីរៀបចំកូនទាប្រៃទៅបានកូនទាជាទៅបានណាទៅវត្តប្រាសាទនេះខ្មៅទៅធ្វើហាងលោកម្ដងលោកច្រើនណាតែមិនទេខ្ញុំតែមើលសិនតែមើលស៊ូអោសិនសួរកូនសិនបើកូនគេឲ្យទៅបានទៅឡោះអញ្ចឹងបើទៅប្រាប់ខ្ញុំផងណាសម្រាប់តក់ស្រួលទៅហៅឡាននេះទៅចង់លោកណាឡានទេចឹងយាយទៅសិនចាំមិនឲ្យម្លឹងក្រោយដល់ឲ្យវាតាមកូនមកទៅចាំនេះមិនឲ្យណាថ្ងៃអាទិត្យហ្នឹងគេពួនម៉ែទៅសាទវាខ្មៅទៅហាងដូហើយលោកគេគេដាក់កម្រោឲ្យវាយើងឡើងអ៊ីអនទៅណែទឹកទៅទៅពីរអ្នកនេះទៅដើរសាឲ្យខ្មៅម្ដងតែចៃអត់លោកគេដាក់កម្រោណាឯងទៅសុំគេលោកខំតូនហ្មងម៉ែទៅណាបើខ្ញុំរងមួយឲ្យវាទៅដើរនោះអ៊ីអននោះហើយណាគេមួយនិយាយមួយតើផ្ទះយើងម្លងបីហ្នឹងអាយាយហ្នឹងទៀតទៅធ្វើងាប់តែឯងព្រមធ្វើដើរបួលទេណែគេគេខំដល់អ្នកបួលនេះចឹងអ្នកដើរបួលគេហ្នឹងមើលផងមើលកូនគេហ្នឹងមើលកូនគេហ្នឹងគេមិនសូវគូគ្នាគេមិនសូវបើកដៃគេមិនសូវជ្រះថ្លាទេកុំនៅបួលម៉ែគេតែគេជេរដោយញោមហ្នឹងមកបញ្ជាក់ប៉ុណ្ណឹងឯងណាញោមណាចឹងរឿងធ្វើបត់ហ្នឹងត្រូវហើយកុំគិតពេលវេលាយូរឬឆាប់អីឲ្យតែកុំឲ្យចិត្តណាបងណាសំខាន់លើកម្មទាំង3ទី1ចេតនាកម្មគឺពេញចិត្តនឹងធ្វើរីករាយនឹងធ្វើជ្រះថ្លានឹងធ្វើសប្បាយចិត្តនឹងធ្វើហើយមួយទៀតគឺកាយកម្មហ្នឹងយកចិត្តទុកដាក់ពេលប្រគេនពេលរៀបចំអីហ្នឹងដោយសេចក្តីជ្រះថ្លាដោយភាពរហ័សរហួនហើយនឹងវាវចីកម្មហ្នឹងគឺពោលពីឧទ្ទិសណាបងណាជាមួយនឹងអាចារ្យមកឧទ្ទិសទៅបានដែរតែប៉ុណ្ណឹងដល់ដែរស្លាប់20 30ឆ្នាំក៏គង់ដល់ដែរណាញោមណាមកបញ្ជាក់ប៉ុណ្ណឹងទេអត់មានអីទៀតទេសូមបងនំសូម្ដងអត់ហែងហែងអត់អ៊ីអ៊ីខ្ញុំរៀបឡើងមកតក់ទេចង់ងាប់អីណាទេហ៎បងបើទេឲ្យទេបើមិនចង់ទេណាទេមួយឯងđó mặt khoa mà còn lỗ thêm mấy còn ngọt đấy à còn là tìm môn quy ón nè mà tên là ai mấy nên nhôm mà anh nhôm tăng nó phải chọn sa bò mùng sâu phải có mùng sâu mà bờ má đấy là xây áo luôn cặp vào thau chứ này có làm răng chứ ma chứ rồi lôi một lát cho ở lô đây áo gì lên mụn lô cho tam và tây con cho mình lương lên ta coi đây còn sau và tây khỏi tây khỏi năng ឬក៏បើមិនចង់ទេខទេចង់ទេពីផ្លូវទៅផ្ទះម៉ែក្មេងទៅបានឬស្អីគេសុំទឹកមកតើឲ្យដៃស្រីដងតែលោកទៅទេអីទេឡើងទេគោទេបីជ្រុកមកទេអីបីឡើយស្រីលោកក៏អាត្មាអត់លើកមកសួរទេសូមរតនានិមន្តអនុមោទនា រតនតយសៈនឹងទៅតាមសូម គោរពនមស្ការដល់បុគ្គលที่ជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដែលជារតនៈដែលដ៏ដំណំប្រសើរចំពោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាក្រោបក្រែងសពសប្ការពួងសូមនមស្ការថ្វាយបង្គំអង្គចាស់គ្រូសង្ឃាវិរៈខណ្ឌធីដែលព្រះអង្គមានព្រះវត្តមានគង់វិក្រែធម្មទេសនៈសម្ដែងព្រះធម៌ទេសនានៅក្នុងពេលវេលាគ្រានេះដោយសេចក្តីគោរពជ្រះថ្លាក្រោបក្រែងសូមធ្វើសេចក្តីរាប់អាននៃអរសោលោកនាយកដែលនិមន្តគង់ស្ដាប់ធម៌ទេសនាក្នុងពេលវេលាថ្ងៃនេះចម្រើនពរចំពោះញាតិញោមសម័យដើមទៀនប្រធាននៃអ្នកតាមអង្គព្រមទាំងពុទ្ធបរិស័ទគ្រប់គ្រប់ទាំងអស់គ្នាដែលបានគោរពអញ្ជើញមកពីពីចិត្តពីឆ្ងាយចូលរួមនាំគ្នាក្រំពីប្រព្រឹត្តកម្មវិធីរបស់នៅក្នុងពេលវេលាពេលនេះដោយសេចក្តីរាប់អានដោយញាតិញោមទាំងអស់គ្នាផងដែរទាំងដោយឱកាសនេះខ្ញុំប្រកាសណាណភាពមានគុណភាពដើម្បីសម្ដែងធម៌ជាធម្មទានដល់ញាតិញោមដែលកំពុងស្ដាប់ធម៌ទេសនានៅទីនេះនឹងបានជាធម្មទានដល់ព្រះករុណាព្រះម្ចាស់និងញាតិបរិស័ទដែលកំពុងតែទស្សនាតាមការ live តាមបណ្ដាញសង្គម Facebook និងតាមប្រព័ន្ធ YouTube របស់ខ្ញុំប្រកាសណាស់នេះនៅក្នុងពេលវេលាពេលនេះនិងដល់ថ្ងៃនេះបានជួបញាតិញោមនៅខាងទឹកដីកណ្ដាលស្ទឹងនិងកណ្ដាលស្ទឹងហ្នឹងធ្លាប់មកកដងកាលដែលបានទៅខាងនោះពីប្រហែលឆ្នាំមុននេះធ្លាប់ទេសនាប្រេកចង់ទៅទៅធ្លាប់ទេសនាបានពីបីដងកាលពីនោះទេសនាជាមួយនឹងព្រះអង្គចាស់ឆងអវេតានឹងហើយតំបន់នេះទៅទៅចិត្តវត្តស្អីគេហៅវត្តព្រៃរោងនឹងទៅចិត្តវត្តព្រៃរោងវត្តហ្នឹងកាលពីមុនអនុពុនមកវត្តព្រៃរោងហើយទៅទេសនាដល់ធានវត្តវត្តហ្នឹងគឺទៅសាលាប្រជុំព្រះអង្គឆងអវេតានៅទីហ្នឹងគឺសត្វតែពុទ្ធបរិស័ទរបស់លោកទាំងអស់នៅទីហ្នឹងហើយលោកចូលចង្ហាន់ហ្នឹងគឺប្រចាំខែនឹងចូលចង្ហាន់ប្រចាំខែក៏ឥឡូវលោកទៅនៅវត្តសេបាត់ឲ្យព្រះអង្គឆ្លងដល់វិការនឹងវត្តប្រពេទៅក្រោយទៅខាងជើងដីនេះថាអស្ពានចុះប្រទេសទៅចូលស្ពាននឹងហើយមកជួបញាតិញោមកណ្ដាលស្ទឹងហើយដើម្បីថាមានអ្នកនៅក្នុងវិសូមកតែនៅក្នុងវិសូនំច្បាប់សត្វភ្នំគ្នាប៉ុន្តែភ្នំអាត្មាភ្នំសូនំញោមភ្នំច្បាប់នំច្បាប់ភ្នំកាន់ត្រាស់អ្នកដែលនៅចិត្តភ្នំកាន់ត្រាស់ទៅលើអង្គសពអូគេបានថ្មបានថ្មទាំងណាដែលមានអង្គុយទៅចាក់គឺបែកទាំងអស់ជាពិសេសវត្តអង្គដល់វត្តអង្គនៅបានជួយអីតែគេចិត្តបាញ់ថ្មហ្នឹងគេដើរទៅប្រកាសហើយមកបណ្ឌិតគេបណ្ឌិតទៅបាញ់ថ្មបានអីថ្មបានបណ្ឌិតម្នាក់ហ្នឹងតាំងរត់កិច្ចពីសម័យគេដើរចាប់ទៅធ្វើតបនិយាយមកឯងកើតតបគេដើរចាប់ទៅធ្វើទៅទៀតនឹងចឹងអ្នកញាតិញោមនៅខាងភ្នំច្បាប់ចិត្តក្នុងពិសូហើយក្រៅពីហ្នឹងមិនដឹងជាមកពីកន្លែងណាខ្លះទេព្រោះពេលញាតិញោមខ្លះពីកង់ជិះម៉ូតូញោមខ្លះទៅឃើញគេកាត់ឡានទឹកអីមកគេយកមកតាំងគេទៅបាត់តែមើលដល់គេចាប់ទៅវិញតាំងគឺផ្នែកទេទៅទៅមិនដឹងជីស្អីទៅវិញតាំងងាកលេខងាកកើត ផ្ទះក៏វាឆ្ងាយមីក៏វាក្តៅហើយខ្លួនឯងនឹងចាស់ជារៀនវិទ្យាវាចង់ដើរដើរមិនបានមួយមិនមកពេលលោកទេសស្មោះទេសនាចប់ទៅនឹងអង្គុយទៅដូចទេដូចយកនិយាយបើចឹងយើងឲ្យអាស្អាតជានិយមសម័យទៅជំនឿណាបានជួបញាតិញោមម្ដងហើយញាតិញោមសប្បាយចិត្តទៅមើលទៅបានជួបអាយដលោកអាយដលោកលោកអាយដអង្គកកតាព្រះអង្គពន្ធពិស្អាយដអង្គញាតិញោមហើយឲ្យទៅជួបពីអង្គនឹងទេសនានិយាយពីអង្គុយតែខ្ញុំមកចិត្តដាក់លោកហើយខ្ញុំចិត្តឲ្យស្លៀនជួបមកទៀតលោកសាលោកសាទៅព្រះអង្គពន្ធពិធីស្អាតតិចបើព្រះអង្គកកតាគ្មានកន្លែងស្អាតមុខសត្វថ្មបាយគ្រាមអាថ្មគេធ្វើស្អាតមកបាយគ្រាមហើយដល់ពេលដល់ទៀតអញ្ចឹងទៅនិយាយពីមើលមុខវាអត់គ្មានបាយហ្មងហើយព្រះអង្គពន្ធពិធីហ្នឹងប្រសពប្រសពអូសំឡេងមកទៅបើស្រីកុំយកធ្វើប្រពន្ធអត់កើតដើរលើកជើងមួយដើរដើរចូលវាំងដើរគេហៅលៀងបន្តិចបន្តិចនៅនឹងប្រកែធ្វើចេះធ្វើចោះឲ្យជឿសេះអត់មកដល់លោកធ្វើសំឡេងអត់មកចេះមួយមើលមាត់ទៅពេលនេះមកអត់មែនទៅកែកែកែគ្រប់សពបែបយ៉ាងទាំងអស់ប្រកែតាំងពីចាំលោកប្រកែតាំងពីធ្វើសំឡេងប្រកែតាំងពីទេសនាប្រកែតាំងពីជពាក់លុយគេសងអត់រួចប្រកែទាំងកើតមកមួយជាតិហ្នឹងគេជួបសំណាងសំណាងម៉េចមែនទេញោមដល់ញាតិញោមបានជួបគ្នាមិនដឹងថ្ងៃណាបានជួបទៀតទេអូអាត្មាពីច្រើនទេសនាគេមុនបានបន្តពីដងឈប់មុនអីបើមកទេសនាញាតិញោមឲ្យយើងអញ្ចឹងយើងស្ោទេទៅយើងសប្បាយតែបើញាតិញោមចាស់ដល់បងខ្លះមុខកញ្ញោគេចងយកបាយបាទហើយឲ្យលោកទេបានយូរចឹងហើយចង់ទេទេបើអង្គុយទៅមិនដឹងអ្នកខ្លះអង្គុយចាក់ថ្មីពីមាត់ដាក់លោកហ្នឹងហើយដល់ពេលលោកអត់ធម្មតាវាប្រភេទជនវាខឹងដែរយូរមែនទេអត់ខំអង្គុយទេសនាចុកជើងចង្រប់និយាយដល់រួយមាត់គាត់អង្គុយធ្វើមិនតាំងទីទីងើមួយទីទីងើមួយដល់ពីកលេចមកតក្រោយប្រកម្មរបរមួយចានមកគេហូបគឺមិនដឹងឯតាគេស្អើទៅសុបាយចង់មកឯងឲ្យឃ្លានចង់មកទៅវាជួយឲ្យទៅទៅពីលីគេដាក់រួយពីលើចេះអែតអែតណាបើក៏ញាតិញោមធ្វើបុណ្យខួប11ឆ្នាំហើយនឹងឆ្នាំ11ឆ្នាំជូនញោមលោកឪពុកគ្រូសាវិនអញ្ចឹងណានឹង11ឆ្នាំហើយអ្នកម្ដាយខួប1ឆ្នាំនិងអ្នកម្ដាយយើងកំសៀកំសៀខួប1ឆ្នាំហើយមួយឈ្មោះញាតិញោមម្ចាស់តាមបងគេលយរយដល់ឈ្មោះអត់ទេលេខឈ្មោះលយរយហើយដូចញោមអីលោកចាន់ណាvẫnមិនលយអលោកភូឌីម៉ងដូចឈ្មោះបារាំងហ្នឹងលោកភូឌីម៉ងមិនមិនរស់មិនលយហ្នឹងហ្នឹងហើយអអីភូម៉ាឌីអាត្មាស្មានភូម៉ាឌីម្ចាស់ផ្ទះនៅស្ពានតឹងជ័យបានជាន់ភូម៉ាឌីសូមឲ្យឆ្លើយមិនលោកនឹងដើរទៅស្គាល់មិនតែប៉ុណ្ណឹងជាប់ស្ពានស្ទឹងជ័យអាខាងនេះផ្លូវហើយតំបន់ខាងនេះកាលមុនគឺតំបន់ដីបុកឈើបើឡើយលាយអស់ព្រោះគេធ្វើស្ពានអាកាសបាក់ឈឹងនៅសល់បន្តិចបន្តិចភូម៉ាឌីហ្នឹងគាត់ធ្លាប់ទៅកសាងនៅលើភ្នំកន្លែងស្រះទឹកស្រះទឹកខាងលើមួយហ្នឹងភូម៉ាឌីបើឡើយមិនដឹងគាត់នៅណានៅណីហើយផ្ទះគាត់គេជំនាញនៅខាងមុខពលានយន្តហោះពលានយន្តហោះទូតង់ហើយ ព័ត៌មានប្រហែលថ្ងៃមុននេះគឺចិនបាញ់វាណានេះឡើងមុខពលានហ្នឹងយកនិយាយមានបានទៅមើលអាត្មារកទៅតែមិនដាច់ទៅត្រូវគ្រាប់ឲ្យយើងទៅតែខ្ញុំបានបើញាតិញោមសតម្ចាស់តាមអង្គឈ្មោះរូបរស់ឲ្យឈ្មោះចុងក្រោយឈ្មោះអីច័ន្ទវិធីវាដេញខិនវិធីនិយាយចំលោកឲ្យទៅទេសនាឈ្មោះមានឈ្មោះលោកលោកទីមកកោមឲ្យមានឈ្មោះនៅក្នុងហ្នឹងទីមកទីទីអត់មកវាកម្រមានអាត្មាដល់ទីឡើងមកទូទីច្រើនដងមានសំណាងអត់មានទេហើយឈ្មោះនោះព្រោះចង់មកចង់រួមហ្នឹងលៀងសំណាងឃើញទេហើយបើនិយាយយកខ្លះបើសរសេរលៀងតូចមិនមែនទៅលៀងសំណាងទៅលៀងចានលៀងអីអីលៀងចានមិនមែនចានមកបាយចានប្រពន្ធសេស្អាតនឹងលៀងទៅលៀងតូចនឹងញាតិញោមចេះថាអនុមោទនាបុណ្យកុសលទាំងអស់គ្នាដែលយើងបាននឹកឃើញនៅគុណរបស់លោកឪពុកអ្នកម្ដាយគឺជាវិធីបុណ្យខួបដើម្បីគោរពឧទ្ទិសជូនហ្នឹងហើយចម្រើនបើញាតិញោមរឿងម៉ែឪដែលស្លាប់ទៅញាតិមិត្តដែលស្លាប់ទៅទោះបីជាប្រមាណឆ្នាំក៏ដោយញោមធ្វើទៅទោះបីជាធ្វើតូចក៏ដោយធំក៏ដោយកុំចោលនៅទីញាតិញោមកុំចោលអត់បើយើងអត់មានលុយធ្វើធំដុំអញ្ចឹងមានប្របាក់ស្អីយកបាយសម្លទៅមកស្រាក់ទៅប្រគៀនលោកទៅមានមុខប្រសាំងទៅមានជៀនកងទាមកមានអីឆ្ងោជ្រូកដីឆ្លូញអីមកអត់និយាយបើគិតទៅពើនេះឆ្ងោដែលឆ្ងាញ់ណាមកប្រាប់ឆ្ងោជ្រូកត្រីឆ្លូញមួយឆ្ងោជ្រូកត្រីកែះពីរគាត់ត្រីកែះហ្នឹងអន់ឆ្ងោត្រីកែះមិនត្រីឆ្លូញដល់គ្នាប៉ុន្តែយើងស្រស់តែដើមកោសវាមិនឲ្យល្អទៅហើយបើតែអ្នកដែលចូលចិត្តឆាន់គេព្រះអង្គគ្រូនោះមកឲ្យទៅដល់ហាងណាសួរដល់ឆ្ងោឆ្ងោតែឆ្លូញនិយាយមែនបើតើយើងបងមិនបាច់ធំតូចអីបើអត់ចូលទីបើយើងក្រហ្នឹងយើងទៅធ្វើអីដូចគេកើតទីយំមែនទេហើយយើងអត់តបាយលើចានសម្លលើចានយកទៅវត្តទៅប្រគេនទៅសង្ឃទៅឧទ្ទិសជូនគាត់ទៅបានបងតូចទៅគ្នាអីជួនកាលឡាបងហ្នឹងអាចបានច្រើនវិញវាអត់ជាប់ពពាក់មែនទេញោមប្រគេនទៅលោកហើយជួទៅស្រាក់មកវិញអត់មានអីត្រូវបល់បាយញ៉ៃញ៉ៃពេញទៅពេញទៅនឹងចម្រើនបើញាតិញោមត្រូវតែធ្វើជាមួយគ្រប់អ្នកដែលមានគុណទោះបីជាគាត់ស្លាប់បាត់បង់ជីវិតទៅហើយយើងកុំចោលអសោះព្រះដ៏មានរូបភាពអង្គលោកសំដែងអំពីចំណុច5យ៉ាងដែលញាតិញោមទាំងអស់គ្នាអស់6យ៉ាងដែលយើងអស់នេះគួរគិតពិចារណានៅពេលដែលយើងកំពុងនៅរស់រានមានជីវិតហ្នឹងយើងត្រូវមានចំណុច6យ៉ាងហើយពិចារណាទាំងអស់គ្នាតែយើងគួរធ្វើផ្លូវណាគួរដើរទៅតាមផ្លូវណាគួរស្ដាប់គាត់ទៅតាមផ្លូវណាដើម្បីបង្កើតទៅជាសេចក្តីសុខនិងសេចក្តីចម្រើនកើតទៅជាកុសលមានអនាគតល្អភ្លឺស្វាងក្នុងសង្គមចំណុចទី1ដែលលោកអ្នកដែលមានគុណបានធ្វើឲ្យកូនចំណុចទី1គឺជាអ្នកឲ្យកំណើតកូនជាអ្នកបង្កើតកូនអើយញោមម៉ែឪអ្នកឲ្យកំណើតកូនណាអីឲ្យកំណើតកូនមួយមួយនេះមិនសំណុកអីក៏បានញាតិញោមប្តីប្រពន្ធញោមបានញោមបែរនេះឲ្យកំណើតកូនទោះបីជាកូនប្រុសក៏ដោយកូនស្រីក៏ដោយហើយម៉ែឪនេះត្រេកអរសប្បាយរីករាយនៅពេលដែលចាប់ដៃគ្នាការទៅជាប្តីទៅជាប្រពន្ធឬសូមតែមានកូនដេកលក់ទីនោះបក់មិនហើយអីណាមួយសប្បាយចិត្តខ្នងកូននៅក្នុងពោះចង់ទៅទីចិត្តទីឆ្ងាយនិយាយពីខ្នងការហូបចុកនឹងទៅខ្នងធ្វើការងារអីធ្ងន់ស្រាលនឹងក៏ត្រូវតែខ្នងចឹងពីមើលក៏ញាតិញោមតែម៉ែឪនេះគឺជាអ្នកផ្ដល់កំណើតបង្កើតឲ្យកូនមានកំណើតកើតមកក្នុងលោកនេះហើយបើសិនជាយើងដឹងថាម៉ែឪឲ្យកំណើតយើងហើយម៉ែឪចិញ្ចឹមយើងហើយម៉ែឪថែរក្សាយើងហើយតើយើងត្រូវធ្វើអ្វីដល់ឲ្យគាត់វិញអើយញោម អ្នកត្រូវចាំម៉ែឪវិញណាកុំដល់ទៅពេលធំធាត់ពេញរូបពេញរាងមានប្តីមានប្រពន្ធមានទ្រព្យមានសម្បត្តិឲ្យរៀនសូត្រចំណេះវិជ្ជាគ្រប់គ្រាន់ដល់ទៅពេលអញ្ចឹងទៅម៉ែឪចាស់បោះបង់ម៉ែឪចោលអានឹងមិនមែនជាកូនល្អទេមិនមែនជាកូនត្រឹមត្រូវទេអីព្រះលោកប្រាប់ហើយអ្នកដែលយើងគួរចិញ្ចឹមតាមបុណ្យច្រើនជាងគេគឺម៉ែឪនឹងឯងចិញ្ចឹមតាមផ្លូវកាយចិញ្ចឹមតាមផ្លូវវាចាចិញ្ចឹមតាមផ្លូវចិត្តចិញ្ចឹមតាមផ្លូវកាយយើងបំរើគាត់ទៅដាំបាយទឹកលក់សម្លនំចំណីជូនលុយកាក់អីម៉ែឪចាយធ្វើបុណ្យធ្វើទានទៅញាតិញោមណាកូនចៅមួយខែមិនទាន់ឲ្យ100000ក្នុងស្រួលមកនេះញោមជួនកាលមួយខែអត់ទាន់ឲ្យ100000ជួនកាលមួយខែវាមកចៃឯង200,000 100000នេះមិនទាន់ឲ្យញាតិញោមត្រូវផ្ដល់ឲ្យគាត់បើសិនជាមានម៉ែឪនៅរស់ត្រូវផ្ដល់ឲ្យគាត់កុំឲ្យស្ដាយក្រោយម៉ែឪនៅហូបកើតឲ្យបឋមទៅអើយញោមវត្តអារាមទុកម្ដងសិនទៅនឹងវត្តនេះវាអត់ចេះអស់ទេរឿងលោកសង្ឃនេះវាអត់ចេះអស់ទេអ្វីដែលអស់គឺម៉ែឪញោមហ្នឹងឯងចិញ្ចឹមយើង7 8នាក់4 5នាក់អាយុគាត់ចាត់ជាង8ជាងរស់បានប៉ុន្មានឆ្នាំទៀតអើយញោមរស់បានប៉ុន្មានឆ្នាំទៀតដល់ម៉ោងត្រូវហូបបាយបាយមិនដឹងណាទឹកមិនដឹងណាខោអាវស្លៀកពាក់មិនដឹងណាអត់មានតែទិញជូនគាត់ស្លៀកពាក់ឲ្យសមរម្យត្រឹមត្រូវឲ្យខ្លះគេធ្វើបុណ្យម្ដងបច្ច័យ4ចម្រើនជនគេទិញបានពីរដូចកាផ្លេអួតដល់មកអើញោមគេជួលអាបោះស្បុកមកគេជួលអូអានេះថ្ងៃពេញទឹកពេញដីបុណ្យអស់20លាន30លានដល់ម៉ែឪបានសម្លៀកបំពាក់ពីរកាផ្លេបែកជើងមកគូបានលុយប្រហែលយើងបានលុយម្នាក់200,000 30,000ដល់ទៅពេលធ្វើបុណ្យហើយដល់ធម្មតាបុណ្យវាត្រូវមានផឹកមានស៊ីបុណ្យសម័យឥឡូវអើយញោមបុណ្យសម័យឥឡូវវាមានផឹកមានស៊ីបុណ្យហើយ។